ជាពិសេសសូមចម្រើនពរចំពោះម្ចាស់ដើមទានប្រធានតាមប៉ុនដែលបានចាត់ចែងរៀបចំ
នៅកម្មវិធីបុណ្យឆ្លងប្រាងនិងខួបពុទ្ធិកសលជូនដល់បុព្វការីជនໃນឱកាសពេលនេះដោយអង្គការលេខរៀននេះខ្ញុំបកនអាត្មាភាពបានទទួលកិច្ចនិមន្តក្នុងការសម្ដែងព្រះសទ្ធម្មសេចក្ដីស្នាបច្ឆាវិស័យជំនាក្នុងកម្មវិធីបុណ្យឆ្លងប្រាងនិងគូបទិសលជូនបុព្វការីជនដែលមានអ្នកដាក់បុណ្យមានលោកហេងធរៈស្មីនិងអ្នកស្រីឡាវណ្ណយិនព្រមទាំងបុត្រលោកវណ្ណសរិននិងអ្នកស្រីឡាចន្ទីព្រមទាំងបុត្រលោកនាមសរីនិងអ្នកស្រីឡាផ្កាព្រមទាំងបុត្រហើយនៅយិនមិត្តចិត្តឆ្ងាយទាំងអស់សាមគ្គីគ្នាធ្វើបុណ្យឧទ្ទិសកុសលជូនឧបាសកលិទ្ធហេងនិងឧបាសិកាយូជូឧបាសកឡាបុណ្យនិងឧបាសិកាឯជានិងញាតិកាទាំង7សន្តានដែលបានចែកខណ្ឌបៃកែនៃខណ្ឌសកម្មប្រដៅគ្នាហើយនោះដល់បែរនឹងបានត្រេកអរអនុមោទនាបុណ្យនៃឱកាសពេលនេះដូច្នេះក្នុងឱកាសពេលនេះខ្ញុំគណៈអាត្មាភាពទាំងពីរព្រះអង្គបានទទួលភារកិច្ចក្នុងការសម្ដែងពុទ្ធទេសនាដើម្បីជាការចូលរួមចំណែកចំពោះម្ចាស់ដើមទានប្រធានដែលបដាបុណ្យដែលបានចំណាយប្រកាសត្រង់ប្របត្តិជារបស់មានតម្លៃតែចាត់ថាជារបស់ក្រៅខ្លួនធ្វើឲ្យមានប្រយោជន៍ជារបស់មានតម្លៃស្ថិតនៅក្នុងខ្លួនកប់ទុកនៅក្នុងពុទ្ធសាសនាហើយជាពិសេសក៏ដើម្បីជាការតបនៅក្នុងបការគុណចំពោះមេដាបិតាយន្តការអំពីសម្ដាយន្តការក្នុងសង្សារបស់ទាំងអស់ដែលគាត់បានបៃកែរនៃខណ្ឌទៅកាន់ប្រដៅងាយនោះហើយគាត់មានឱកាសបានទទួលនៅចំណែកនៃបុណ្យកុសលនេះផងព្រោះអ្នកដែលបានបាត់បង់បៃកែរនៃខណ្ឌទៅកាន់ប្រដៅឯនោះមានឱកាសតិចតួចបំផុតក្នុងបុណ្យកុសលប្រសិនបើអ្នកនៅរស់មិនបានធ្វើបុណ្យកុសលអត់ទៅទេបើសិនជាបុគ្គលនោះបានបែកកែរំលែកខណ្ឌទៅហើយទៅកើតក្នុងទីបំសំគួរអានឹងគឺនៅសោយទុកលំបាកនៅនឹងទីកន្លែងបំសំគួរនោះជាយូរវែងតទៅដូច្នេះហើយការដែលម្ចាស់ដើមទានប្រទានតាមបុណ្យបានរួចផ្ដើមកំណត់ធ្វើបុណ្យនៅឱកាសពេលនេះជាកណោបការគុណដ៏ធំធេងដើម្បីអនុគ្រោះជាពិសេសគឺសម្រាប់អ្នកដែលបាត់បង់ជីវិតទៅនឹងឲ្យមានឱកាសបានត្រេកអរបុណ្យកុសលហើយបុណ្យកុសលនេះឯងមានគុណានុភាពក្រៃលែងក្នុងការជួយឲ្យអ្នកដែលបានបាត់បង់ជីវិតទៅនឹងរួចចាកអំពីទីដែលថោកទាបអាចទៅកើតនៅក្នុងទីដែលសមគួរមានសម្បត្តិមនុស្សសម្បត្តិទេវតាជាដើមហើយក៏ជាឧបនិស្ស័យនៃព្រះនិព្វានផងដែរក៏ប៉ុន្តែថ្ងៃនេះការសម្ដែងពុទ្ធទេសនាមានរហូតទៅដល់2ព្រះអង្គការសម្ដែងពុទ្ធទេសនាគឺជាលក្ខណៈបុច្ឆានិងសច្ចនីពាក្យថាបុច្ឆាហ្នឹងពាក្យបាលីប្រែមកខ្មែរថាសុដល់ពាក្យថាវិសច្ចនីក៏ពាក្យបាលីដែរប្រែមកខ្មែរយើងថាឆ្លើយអញ្ចឹងពាក្យពីរម៉ាត់ហ្នឹងបើយើងប្រែសេចក្តីឲ្យគេស្ដាប់ថាសួរឆ្លើយទេសនាវិសច្ចនីគឺទេសនាសួរឆ្លើយមានអ្នកសួរនោះមួយអ្នកឆ្លើយនោះមួយហើយតើអ្នកណាជាអ្នកសួរអ្នកណាជាអ្នកឆ្លើយបញ្ញាដុំទីអង្គណាអ្នកសួរអង្គណាអ្នកឆ្លើយអង្គណាចាប់ក្បាលមីក្រូបានមុនអង្គណាអ្នកសួរអង្គណាដដើមក្បាលមីក្រូអត់តន់អង្គណាអ្នកឆ្លើយប៉ុន្តែហេតុអីបានជាអាត្មា
តាំងខ្លួនចាប់មេត្រូឲ្យបានលឿនហើយតាំងខ្លួនជាអ្នកសួរអ្នកសួរហ្នឹងនិងអ្នកឆ្លើយញាតិញោមទាំងអស់គ្នាគិតថាមើលថាពីហ្នឹងតើណាពិបាកជាងណាអ្នកសួរអ្នកឆ្លើយញោមតើណាស្រួលណាពិបាកបងសួរស្រួលជាងអ្នកឆ្លើយអ្នកសួរពិបាកជាងអ្នកឆ្លើយអញ្ចឹងហ៎មែនទេអ្នកសួរហ្នឹងគឺពិបាកជាងអ្នកឆ្លើយមិនមែនអ្នកឆ្លើយអីនេះពិបាកជាងអ្នកសួរឯងអាត្មាអ្នកសួរហ្នឹងពិបាកជាងអ្នកឆ្លើយហេតុអីបានថាពិបាកអ្នកឆ្លើយមិនភ័យបារម្ភអីទាំងអស់អង្គុយចាំតែគេសួរមកឆ្លើយយកបដណែវាស្រួលអញ្ចឹងណារីឯអ្នកដែលសួរនេះអង្គុយគិតថាមិនដឹងថាសួរស្អីគេនោះឃើញហើយយកមកពិបាកឯងនឹកឃើញថាពិបាកទេញយកខ្លួនឯងចុះឲ្យអរិយណាស្រួលស្រួលឲ្យគេទៅចុះចែកមនុស្សល្អគេគិតអញ្ចឹងមនុស្សល្អគិតអញ្ចឹងអញ្ចឹងថ្ងៃនេះសុខចិត្តតែដល់តួជាតួឯងលំបាកទៅចុះគួយគិតថាយ៉ាងម៉េចសួរបើសួរនឹងចង់តាំងចិត្តពីកត់មកថាសួរមិនឲ្យលោកតល់របស់គេឲ្យបាក់មុខលឹងធានកេះហ្នឹងណាបាទប៉ុន្តែមើលមកឬថាលោកហ្នឹងក៏ឆ្លប់សំដែងទូទេសនាមកច្រើនលោកក៏ចេះចាំច្រើនប៉ុន្តែសំដែងនេះក៏ឥឡូវហ្នឹងមិនតន់ដឹងថាព្រមព្រៀងគ្នាយ៉ាងម៉េចទៅយ៉ាងម៉េចទេអានោះវាត្រូវសួរចិត្តគ្នាសិនដែរកាលណាបើយើងចាប់មេត្រូមកចេះតែទាញយកសួរទាញយកសួរអ្នកឆ្លើយមិនពេញចិត្តចុះពីក្រេទៅវត្តវិញអាហ្នឹងពិបាកបាត់ហើយប្រាក់ហ្នឹងវាត្រូវមូលមកតឯងឯងបាទធ្វើមិនធ្វើលោកខំចុះពីក្រេទៅបានលោកចុះពីក្រេទៅបានចៃទាំងអស់ដល់អាត្មាតឯងមូលហ្នឹងណាបាទប៉ុន្តែជុំកាលពីមុនមកទេសនាក្រេ2អញ្ចឹងយ៉ាងណាយ៉ាងណាក៏ត្រូវទៅទេសក្រេ2សួរឆ្លើយដែរប៉ុន្តែនៅនឹងព្រមព្រមយ៉ាងម៉េចសូមប្រគល់ទូននីតិនឹងដល់អនុទេមនីអនុទេដល់ចម្រើនខ្ញុំប្រកាសណាសូមតែងតាំងខ្លួនឯងថាជាមហាទេជាអ្នកសួរសំណួរហើយតែងតាំងលោកម្ចាស់នឹងជាអនុទេជាអ្នកឆ្លើយនឹងចម្រើនតើអនុទេមានការប្រងព្រៀងឬមិនប្រងព្រៀងសុខចិត្តឬមិនសុខចិត្តយ៉ាងណាសូមអនុទេថ្លែងជាព្រះវិជ្ជាមកដើម្បីឲ្យខ្ញុំប្រកាសណានឹងមានយកទៅដល់គ្នាបានដឹងនឹងអាចចាត់ចែងកិច្ចការជាបន្តទៅទៀតសូមនមតហោរតនតយស្សវន្តិអមីខ្ញុំបតរណាតសូមលើកកំបងអញ្ជលីនមស្ការចំពោះប្រជុំ3នៃបត្រៃរដ្ឋដោយនៅសេចក្តីជ្រះថ្លាដោយត្រៃលែងនិងសូមនមស្ការចំពោះប្រពន្ធាគុំចាស់សន្តបាលវិខោដែលជាដៃគូសម្ដែងពធទេសនានៅក្នុងឱកាសនេះហើយក៏សូមធ្វើសេចក្តីរាប់អានចំពោះកូនាគុំចាស់គ្រប់ប្រអងដែលជាលោកគ្រូចៅអធិការវត្តនិងបធេរានុធេរៈគ្រប់ប្រអងដែលគង់នៅក្នុងវត្តបីសាលីទានកេះនេះនឹងសូមចម្រើនពរដល់ញោមញាតិជាពុទ្ធបរិស័ទដែលជាម្ចាស់ដើមទានប្រធានដើមបុណ្យនិងវិសាសាបរមញាតិទាំងអស់ដែលបានចំណាយនៅពេលវេលាដ៏មានតម្លៃមកចូលរួមនៅក្នុងកម្មវិធីបុណ្យឆ្លងប្រាំងដោយនៅក្នុងឱកាសនេះខ្ញុំគណៈអាត្មាភាពដោយការតាំងនៅខណ្ឌកនីមអំពីសំណាក់នៃគណាគុណចាស់ឲ្យជាអនុទេដើម្បីបកស្រាយនៅបញ្ហាកម្មរបស់ព្រះអង្គតែធម្មតាតាឡើងលើក្រេទេសឲ្យដឹងថាហ៊ានទេសមែនទេយោមែនអត់ចុះទៅវិញឲ្យខ្មាស់ញោមតែមកឲ្យទៅមកមកទេសហ្នឹងឯងហើយមុនចូលរួមសម្ដែងវត្តធរហ្នឹងសូមពតិរនិកាយចំពោះប្រគុណចាស់សូមនៅសំណើទីសំណើទី1សំណួរណាដែលប្រគុណម្ចាស់ដាក់មកបកស្រាយមិនរួចទេវេទៅវិញអាហ្នឹងទី1ទី2បាទសំណួរដែលប្រគុណម្ចាស់ដាក់មកហើយ
ការពញ្ញុលការអធិប្បាយវាមិនសមហេតុផលដោយប្រការណាទេសូមប្រគុណម្ចាស់បំពេញនឹងថែមមានតែពីរហ្នឹងទេសូមប្រគុណម្ចាស់ទៀនជ្រៀងសាធុសាធុសាធុឥឡូវចម្លើយគឺឆ្លើយហើយថាយេសតែថាប្រូបិណ្ឌសុំសំណើពីរប្រការសំណើទី1ថាមកប្រកែនវិញបើអត់ចេះទេប្រកែនវិញហើយសំណើទី2ថាម៉េចមិនច្បាស់ឲ្យជួយបន្ថែមបើកន្លែងណាទៅឆ្លើយគ្រប់ឲ្យជួយបន្ថែមហើយបើសិនជាលោកមិនចេះទេលោកវេមកវិញហើយអេបើវេសំណួរហើយវេបញ្ចៃមកផងមិនអីវេសំណួរទៅទេហើយដល់ទេសនាចប់សុំចែកនឹងពាក្យកដាលឬគូហេតុពេកប៉ុន្តែណាហើយចុះឥឡូវយើងព្រមព្រៀងគ្នាចុះបានជាមកកម្លែងទៅទេសនាឆ្លងសន្ធិជាខ្លារបស់ម្ចាស់ដើមទានប្រធានតាមប៉ុនឥឡូវនេះញោមគាត់មានសន្ធិបានចាត់ចែងរៀបចំកសាងនៅប្រាងដើម្បីនឹងវេប្រកេនចំពោះប្រសងហើយប្រាងនឹងក៏ជាទីតម្កល់នៅអតិធិធគឺជាអង្គរបស់អ្នកមានគុណផងដែរខ្ញុំណាមិនទេសអីផ្សេងទេទេសរឿងចែកដីរឿងប្រាងរឿងកត់នឹងហើយដើម្បីញាតិញោមបានយល់ស្អីទៅប្រាងនឹងគឺធ្វើដើម្បីធ្វើអីវេប្រកេនប្រសងទៅបានអានិសង្ឃបានផលបានប្រយោជន៍យ៉ាងខ្លាំងប៉ុន្តែមុននឹងទេសនានឹងក៏សូមនិយាយលក្ខណ្ឌនេះបន្តិចទៅអនុទេថាបើសួរពីកោឲ្យឆ្លើយពីកោសួរពីកបីឲ្យឆ្លើយពីកបីបើអត់ចេះទេប្រាប់តែអត់ចេះមកឲ្យបាក់ពវៀងទៅនេះទៅនោះឲ្យភ័យខ្លាចខ្មាស់គេហ៎ភ័យខ្លាចខ្មាស់ញោមចេះឆ្លើយពវៀងទៅនេះទៅនោះណាបើធម្មកថាខ្លះលោកខូចអញ្ចឹងបើថាអត់ចេះទេប្រាប់តែអត់ចេះទៅហើយបើថាឆ្លើយមកសួរយ៉ាងម៉េចឲ្យឆ្លើយចំចំទៅបើសួរខ្លីឲ្យឆ្លើយខ្លីបើសួរវែងឲ្យឆ្លើយវែងបើសួររាប់ឲ្យឆ្លើយរាប់បើឲ្យអត្ថាធិប្បាយចាំអត្ថាធិប្បាយឲ្យចេះកុំឲ្យចិត្តបាត់ណាបាត់ណីណាបាទប៉ុន្តែធ្លាប់សំដែងធោះឲ្យថាព្រះបដិជគុណជូនចិត្តដាននេះជាដៃគូធម្មកថាពិសេសដែលសួរសំណួរអីហើយនឹងឆ្លើយមិនត្រូវមិនត្រូវចិត្តនោះគឺមិនដែលមានទេណាសួរអីលោកឆ្លើយនឹងហើយឆ្លើយមកបានត្រូវចិត្តអ្នកសួរនឹងទីផងហើយញាតិញោមនោះក៏ងាយនឹងស្ដាប់ទីផងឥឡូវសុំសួរបដោសេចក្តីមុនដំបូងតិចចុះថាសួររឿងប្រាណហ្នឹងពាក្យថាប្រាណហ្នឹងវាមានន័យតែម៉េចទៅអនុទេសុំនិមន្តបកស្រាយប្រធានតំបន់ដំបូងចាប់ផ្ដើមណាញោមពាក្យថាប្រាណហ្នឹងវាមានន័យថាម៉េចឥឡូវញោមប្រាងមានន័យថាម៉េចហើយញោមប្រាងមានន័យថាម៉េចប្រាងហ្នឹងបើតាមអក្សរគេសរសេរថាបជឹងរោដាក់ស្រាអាហើយនឹងងោជឹងកោសូមហាទេទៀនជ្រៀងសាធុសាធុសាធុសួយនេះតែឆ្លើយនោះឲ្យក្តៅមុខទាំងថ្ងៃត្រង់តើនេះពាក្យប្រាងមានន័យថាម៉េចបញ្ចេញទៅជាសរសេរថាបជំនួសដល់ស្អាងអូចំគោប៉ុន្តែឥឡូវក៏បានចេះមួយម៉ាត់ទៀតដែរថាប្រាងវាសរសេរយ៉ាងម៉េចណាណាចាំញាតិញោមចេះសរសេរឥឡូវសួរអនុថេថាចេះអនុថេតើពាក្យថាប្រាងវាមានន័យថាម៉េចមានន័យថាយ៉ាងម៉េចអនុថេសូមនិមន្តឆ្លើយពាក្យថាប្រាងគឺជាទីសេនាសនៈមួយដែលគេកសាងឡើងដើម្បីប្រគេនប្រសងគង់នៅឬក៏ដាក់នៅអតិធិធនៃមេដាបិតាសូមទៀនជ្រៀងសាធុសាធុសាធុអានេះបានចប់ដល់ហើយត្រូវសំលូទៅប្រាងោប្រាងណាស់ដល់ដៃខាយមកឥឡូវពាក្យតប្រាំងមានន័យថាអញ្ចេះមានន័យថាអញ្ចឹងដូចជាអនុថេបានឆ្លើយមកហ្នឹងឥឡូវសួរអនុថេទៀតថាពាក្យថាប្រាំង
វាមិនមែនគេប្រើពាក្យតែប្រាំងតែមួយម៉ាត់ប៉ុណ្្នឹងទេគេប្រើលើសពីប្រាំងទៅទៀតដូចជាពាក្យថាចេតីដូចជាពាក្យថាស្ដោតដូចជាពាក្យថាប្រាសាទមនុស្សទេពយល់ឡងតិចទីនេះមកពាក្យប្រមាណម៉ាត់ហ្នឹងណាសុំនិមន្តកណានៅក្នុងពាក្យទាំងអស់នេះប្រសិនបើយើងសិក្សាទៅតាមតួអក្សរផ្សេងគ្នាឬក៏ដូចគ្នាញោមហើយញោមបើយើងសិក្សាទៅតាមតួអក្សរគឺផ្សេងគ្នាមួយគេហៅថាប្រាងមួយគេហៅថាស្ទោកមួយទៀតគេហៅថាចេតិយប៉ុន្តែសម្រាប់ទិសដៅនៅក្នុងព្រះពុទ្ធសាសនាយើងភាគច្រើនពុទ្ធបរិស័ទដែលគាត់មានសេចក្តីជ្រះថ្លាកសាងប្រាងនេះច្រើនតែច្រឡំជាមួយនឹងចេតិយអញ្ចឹងណាញោមឬក៏ច្រឡំជាមួយនឹងស្ទោកនៅក្នុងព្រះពុទ្ធសាសនាលោកមានសេចក្តីពញ្ញលតកតងអំពីរចនាបថរចនាបថនៃវត្ថុទាំងអស់ដែលកើតឡើងដោយពុទ្ធបរិស័ទកសាងនឹងដូចជាស្ទោកនៅក្នុងកម្ពីព្រះពុទ្ធសាសនា2500លោកសម្ដែងថារៀងក្រអាញស្ទោកហ្នឹងញោមរៀងក្រអាញរៀងប៉ោងដល់បច្ចេកដីយើងធ្វើរចនាបថទៅតាមសម័យកាលសម័យកាលខ្លះក៏រៀងធ្វើក្រអាញដូចជាស្ទោកចឹងទៅសម័យកាលខ្លះគេដាក់បង្កប់ទៅដោយក្បាច់រចនាយកតាមបែបប្រាសាទអង្គរវត្តជាដើមដល់តាប្រាងក៏វាស្ដៀងនៅចេតីដែរប៉ុន្តែដោយបរិស័ទដែលគាត់កសាងគឺគាត់បំពាក់ដោយក្បាច់ដែលជាមរតកខ្មែរយើងហើយមានទីធ្លាហ្នឹងទូលំទូលាយសម្រាប់ប្រសង់គង់នៅបានអញ្ចឹងនៃទាំងអស់គ្នាហ្នឹងគឺផ្សេងគ្នាសូមអរគុណចាស់ទានជ្រាបសាធុសាធុសាទៅពាក្យមួយម៉ាត់ទៀតអនុភេមិនតន់បកស្រាយពាក្យថាប្រាសាទអនុភេណាជួយបើកតិចទៀតណាប្រាសាទគឺជាវត្ថុមួយដែលគេកសាងឡើងទៅតាមលទ្ធិដែលព្រះមហាក្សត្រទទួលយកដូចជាប្រសិនបើព្រះអង្គគោរពនៅលទ្ធិនៃព្រហ្មញ្ញសាសនាគេកសាងប្រាសាទដើម្បីឧទ្ទិសដល់ព្រះអាទិទេពអញ្ចឹងញោមបើសិនជាគោរពនៅលទ្ធិនៃព្រះពុទ្ធសាសនាកសាងប្រាសាទដើម្បីបូជាចំពោះព្រះពុទ្ធសាសនាដូចជាប្រាសាទអង្គរតូចប្រាសាទអង្គរធំជាដើមប្រាសាទពីរហ្នឹងគឺកសាងឡើងដើម្បីថ្វាយចំពោះអាទិទេពផងដើម្បីប្រសិទ្ធាននៅក្នុងព្រះពុទ្ធសាសនានឹងផងសូមគុំចាស់ទៀនជ្រាបសាធុសាធុសាធុយល់ហើយពាក្យប្រមាណមួយហ្នឹងមានពាក្យថាប្រាងពាក្យថាប្រាសាទពាក្យថាស្ដោពាក្យថាចេតីឥឡូវសួរឆ្លិចបន្តិចទៀតទៅពាក្យថាចេតីចេតីចេតីហ្នឹងនៅក្នុងព្រះពុទ្ធសាសនាហ្នឹងបានបែងចែកជាប្រមាណដែរស្អីខ្លះរាប់ឲ្យបានស្ដាប់តាមលំដាប់មកផងសំនិមន្តកណាពាក្យថាចេតយៈមានន័យថាវត្ថុដែលគួរបូជាចេតីនេះនៅក្នុងព្រះពុទ្ធសាសនាលោកអ្នកប្រាជ្ញបានសម្ដែងមកថាមាន4ចេតីណាញោមថាមាន4ទី1លោកសម្ដែងថាធាតុចេតីមានន័យថាចេតីដើម្បីតម្កល់នៅព្រះអតិធិធណាមានធាតុនៃព្រះសម្មាសម្ពុទ្ធឬសាវករបស់ព្រះអង្គជាដើមដល់ទី2បរិភោគចេតីមានន័យថាចេតីដែលគេកសាងឡើងដើម្បីតម្កល់នៅគ្រឿងបរិក្ខារនៃព្រះសម្មាសម្ពុទ្ធមានបាទតម្រងទឹកនិងវត្ថុពួនចកេះជាដើមសូម្បីតែមហាពោធិព្រឹកក៏រត់បញ្ចូលជាបរិភោគចេតីដែរដល់ទី3ឲ្យឈ្មោះថាធម្មចេតីចេតីដែលសម្រាប់តម្កល់នៅគម្ពីរធម៌
ដែលយើងឲ្យឈ្មោះថាធម្មមន្ទីរគឺជាកន្លែងមួយដើម្បីតម្កល់នៅគម្ពីរបត្រៃ3ដកដល់ទី4ហ្នឹងឧទ្ទិសកចេតិយគឺជាចេតិយដែលគេកសាងឡើងដើម្បីឧទ្ទិសសម្រាប់ព្រះសាសនានេះដោយជាការកសាងនៅព្រះពុទ្ធបដិមាជាដើមដែលញាតិញោមពុទ្ធបរិស័ទមានសទ្ធាជាវមកយកតម្កល់នៅក្នុងប្រាហ្នឹងក៏ឲ្យឈ្មោះថាជាឧទ្ទិសកចេតិយដែរសូមប្រគុណចាស់ទានជ្រាបសាធុសាសាធុចេតិយវាមាន4ដោយបានរៀបរាប់ហើយអត្ថាធិប្បាយសេចក្តីខ្លីៗសំគោះងាយនឹងស្ដាប់បានឥឡូវចង់សួរផ្សេងពីចេតិយនឹងបន្តិចពាក្យថាបច្ច័យ4ពាក្យបច្ច័យ4មានន័យទៅយ៉ាងម៉េចទៅអនុថែសំមន្តបកស្រាយបច្ច័យ4ប្រាប់រួចហើយគ្រឿងអាស្រ័យ4យ៉ាងសូមគុណចាស់ទានជ្រាបគ្រឿងអាស្រ័យ4យ៉ាងពាក្យថា4ហ្នឹង4ដល់បច្ច័យប្រែទៅគ្រឿងអាស្រ័យ4យ៉ាងហ្នឹងស្អីខ្លះតើអនុថែសំមន្ត4យ៉ាងហ្នឹងចៃវរៈបច្ច័យបណ្ណាបាតបច្ច័យសេនាសនៈបច្ច័យនិងកលានភេសជ្ជៈបច្ច័យសូមទានជ្រាបសាធុសាធុសាធុចិច្ចៃវរៈបច្ច័យនឹងស្អីទៅបណ្ណាបាតបច្ច័យនឹងស្អីទៅសេនាសនៈបច្ច័យនឹងស្អីទៅគិលានភេសជ្ជៈបច្ច័យនឹងស្អីទៅអនុថែសំនិមន្តបច្ច័យទាំង4ហ្នឹងញោមដឹងគ្រប់គ្នាមែនទេញោមដឹងអត់ដឹងទេញោមចៃវរៈបច្ច័យបើផ្នែកបព្វចិត្តបានដល់ស្បង់ស្បៃត្រៃជីវោបើញាតញោមបានដល់សម្លៀកបំពាក់ទូទៅទាំងអស់បណ្ណាបាតបច្ច័យបានដល់អាហារបណ្ណាបាតមានខាតមិយៈនិងភោជនីយអាហារសេនាសនៈបច្ច័យបានដល់កុដិសាលាព្រះវិហារប្រាងអីហ្នឹងរហូតដល់ផ្ទះសំបែងលោករាប់បញ្ចូលថាជាសេនាសនៈបច្ច័យដល់កលានភេសជ្ជៈបច្ច័យបានដល់ឆ្នាំកែរោគឬក៏ភេសជ្ជៈទាំង5ជាដើមសូមប្រគំចាស់ទានជ្រាបសាធុសាធុសាធុសួរឆ្លើយណេះបែរតែញាតញោមដឹងដឹងណាណោះឥឡូវសួរថាប្រាងដែលញាតញោមបានធ្វើនេះវាស្ថិតនៅក្នុងបច្ច័យទីប្រមាណអនុថេហេតុអីបានថាស្ថិតនៅក្នុងបច្ច័យនោះសូមនិមន្តប្រាងដែលបានធ្វើស្ថិតនៅក្នុងបច្ច័យទី3សូមទានជ្រាបហេតុអីបានថាស្ថិតក្នុងបច្ច័យទី3វិចាររបស់នឹងតម្កល់ធៀបនៅមេដាបិតាប្រសង់គង់នៅបានស្ថិតនៅក្នុងបច្ច័យទី3ឯប៉ណ្ណឹងក៏មិនចេះគិតដែរសាធុសាធុសាធុយូយូដាក់មួយម៉ាត់មកវិញមកណាសាធុយោទាំងអស់ហ្នឹងហើយឥឡូវចង់សួរចេះទៀតថាប្រាងដែលញាតញោមបានកសាងឡើងដើម្បីតម្កល់ទុកនៅអតិធិធិរបស់មេដាបិតាប៉ុន្តែប្រាងហ្នឹងជាទូទៅឃើញទៅគេធ្វើនៅក្នុងវត្តហើយចុះបងចង់ធ្វើនៅក្នុងវត្តចង់ធ្វើនៅពីផ្ទះពីអីចឹងទៅវិញទៅតើបានដែរទេអត់ទេហើយបើបានប្រុសហេតុអ្វីបើមិនបានប្រុសហេតុអ្វីដែរណាសុំនិមន្តទេបើញាតញោមមានសទ្ធាដីច្រើនធំទលាយដាក់នៅផ្ទះក៏មិនអីមានទាស់ខុសអីវាគ្រាន់តែខាតខាតយ៉ាងម៉េចធ្វើនៅផ្ទះអត់មានប្រសងគង់នៅខាតអានិសង្ឃមួយក្រាន់តែបានតម្កល់ទៅធៀបមេដាបិតាប៉ុន្តែបើសិនជាគាត់បានធ្វើនៅក្នុងទីអារាមប្រសង់គង់នៅផងទៀតបន់ទាំងយប់ទាំងថ្ងៃសូមប្រគុណចាស់ទានជ្រាបសាធុសាធុសាធុធ្វើប្រាងនៅវត្តបានលោកគង់នៅផងវាបានបន់ទាំងយប់ទាំងថ្ងៃបើធ្វើនៅផ្ទះក៏អត់មានអ្នកនៅប៉ុន្តែមានឆ្អឹងមេដាបិតាបានបន់ត្រង់ថ្ងៃហ្នឹងបានសួរចេះទៅទៀតទៅអនុថេបានសួរឲ្យសួររបស់កន្លែងនេះទីទៅប្រាងនឹងចេតីតែចេតីនឹងជាទូទៅមិនមានកន្លែងសម្រាប់ប្រសងគង់នៅទេកណាណាសាធុច្បាស់ហើយណាណាចោះអបមាថាយើងធ្វើប្រាងនឹងចេតីវេប្រកេនប្រសងដូចគ្នាចេតីក្តីមកក្តីប្រសងគង់នៅមិនបានតលទៅសោះក៏ប៉ុន្តែទៅធ្វើនៅក្នុងវត្តដែរបើធ្វើអញ្ចឹងវេប្រកេនប្រសងប្រសងលោកក៏មិនបានគង់នៅដែរណែមើលឲ្យប្រៀបធៀបកន្លែងហ្នឹងតិចតើបើធ្វើប្រាងទៅញោមប្រសងគង់នៅបានមិនអញ្ចឹងញោមចាស់ទៀតធ្វើប្រាងនេះលោកគង់នៅបានវ
េប្រេនព្រះសង្ឃហើយព្រះសង្ឃគង់នៅបានប៉ុនទាំងយប់ទាំងថ្ងៃដោយអនុធេបានថាមិនអញ្ចឹងពោលមិនអញ្ចឹងចប់មកតែបើធ្វើម៉ងធ្វើចេតីអីលោកគង់បានសោះយកទៅដាក់វត្តដែរវេប្រេនលោកហើយម្ដាយពុកជើងនៅម្ដងមនុធេប្រៀបធៀបពីនឹងមកខុសគ្នាយ៉ាងម៉េចដែរសូមនិមន្តយេបើប៉ុណ្្នឹងដឹងតែខុសគ្នាមួយប្រសង់គង់បានមួយប្រសង់គង់អត់បានទេឥឡូវចង់ឲ្យញោមញាតពុទ្ធបរិស័ទវិភាគជាមួយនឹងខ្ញុំគណៈអាត្មាភាពចែកដីពេលដែលយើងធ្វើឧទាហរណ៍ថាញោមធ្វើនៅក្នុងទីអារាមបើយើងមានកម្មសិទ្ធិពេលដែលយើងវេប្រគេនសង់យើងមានកម្មសិទ្ធិថាអាត្មាអញសម្រាប់ដាក់តែក្រុមញាតអាហ្នឹងអត់បានទេអត់បានទេណាញោមព្រោះពេលដែលវេប្រគេនសង់ហើយចែកដីនឹងប្រសង់អាចមានសិទ្ធឲ្យបរិស័ទដទៃចូលរួមដាក់ទៅបានអាហ្នឹងអាចបានបន់ច្រើនអាហ្នឹងចែកដីប៉ុន្តែត្រូវបាត់បង់បន់មួយទាំងយប់ទាំងថ្ងៃដោយមិនមានអ្នកគង់នៅទេព្រោះចែកដីបានតែដាក់ធៀបយើងដាក់ក្រុមញាតរបស់យើងផងឲ្យคลายទៅជាសាធារណៈមួយទៀតអ្នកណាយកមកដាក់ក៏យើងមិនកំណាញ់អ្នកណាយកមកដាក់ក៏យើងមិនកំណាញ់បានចំណែកបនត្រង់នឹងទៀតអញ្ចឹងញោមដល់យើងវិភាគមកខាងប្រាងវិញម្ដងដល់ឡាប្រាងធៀបក៏យើងដាក់បានធៀបណាញោមធៀបមេត្តាបិតាបងប្អូនញាតិមិត្តរបស់យើងយើងដាក់បានបងញោមទុំមានចិត្តទលំទលាជាងនឹងទៀតថាំងបងប្អូនណាត្រូវការយកមកដាក់ទៀតអនុញ្ញាតទៀតអានោះបន់មួយផ្នែកទៀតដែរដល់មួយផ្នែកទៀតប្រសង់លោកគង់នៅបានទាំងយប់ទាំងថ្ងៃព្រោះត្រង់ចំណុចនេះពពួកទេវតានៅក្នុងកម្ពីបត្រៃវិដកប្រហែលជាលេខ29ឬ30បានទៅក្រាបទូលសួរចំពោះព្រះដែលមានពភាថាបបិទ្ធព្រះអង្គដល់ចម្រើនតើបុគ្គលក៏បីធ្វើនៅបនដូចមួយដេចតើបឈ្មោះថាបានបនទាំងយប់ទាំងថ្ងៃនឹងសួរអញ្ចឹងទេវតាក៏មានសេចក្តីងឿងឆ្ងល់ដែរនេះញោមទៅសួរព្រះអង្គព្រះអង្គត្រង់ត្រាស់សម្ដែងអារាមអ្នករោបោវេណៈរោបោយេជនីសេតការកាបបញ្ចឧទបានញ្ចយេតតន្តិឧបាសយាទេសាំងតិវីចរតោចសទាបញ្ញាំប្រវត្តតិមនាលទេវតាបុគ្គលឯណានេះមួយបានដាំនៅសួនផ្កាសួនផ្កាណាញោមសាងរោងសម្រាប់ដាក់ទឹកទៀនសាងផ្លូវថ្នល់ជីកស្រះមកទៀតកសាងនៅទីសេនាសនៈមានកុដិសាលាព្រះវិហារជាដើមបុគ្គលនឹងរមែងបានបន់ទាំងយប់ទាំងថ្ងៃឃើញទេនឹងព្រះអង្គសម្ដែងអញ្ចឹងហើយនៅក្នុងន័យមួយទៀតព្រះអង្គសម្ដែងថាពេលដែលបុគ្គលមានសេចក្តីជ្រះថ្លាកសាងនៅទីសេនាសនៈទីនេះឈ្មោះថាបុគ្គលទទួលនៅអ្វីគ្រប់សពទាំងអស់បាននៅអាយុវណ្ណៈសុខៈពលៈនិងបដិភិញ្ញៈហេតុនេះបានព្រះអង្គសម្ដែងអញ្ចឹងញោមគិតមើលទីសនាសនៈការពារនៅអីការពារបានអីខ្លះទេប្រាញ់ញោមធ្វើការពារបានអីខ្លះការពារបានអីកម្ដៅថ្ងៃសំភ័សរបោមុខខ្យល់ពោះតូចពោះធំសត្វសាហាវគ្រប់បែបយ៉ាងលោកចាប់ដើមសងំអភិរមនៅក្នុងព្រះកម្មដ្ឋានជាទិសដៅតែមួយឈានទៅរកនៅព្រះនិព្វានយល់ទេហ្នឹងហ្នឹងបានព្រះអង្គសម្ដែងទីសនាសនៈរមែងជួបប្រសពនៅអវ័យគ្រប់យ៉ាងទាំងអស់គឺឋានៈ5យ៉ាងហ្នឹងឯងសូមប្រគំចាស់ទានជ្រាបសាបើចង់សួរទេត្រង់ឡៃចេះតិចចេះដីឬក៏ប្រាងនិយាយប្រាងចោះប្រាងនេះពេលធ្វើក្នុងវត្តហើយនឹងវេពេលទៅសង់ហើយ
វេនៅនៅតាន់វេណាវេស្អែកវេស្អែកស្អែកដើម្បីជួសសង់បើវេជួសសង់ហើយវានៅជារបស់យើងទៀតឬក៏មិននៅជារបស់យើងទៀតទេបើនៅជារបស់យើងវាមូលហេតុអីបើមិននៅជារបស់យើងទេវាមូលហេតុអីបានផ្សេងជួយបញ្ជាក់បន្តិចសំមត់ណាអានឹងតកតងរឿងការសាងសង់សិនអាត្មាលើកហេតុខាងដើមឲ្យញោមយល់បន្តិចណាអាធម្មតាការកសាងនៅសមិទ្ធផលអ្វីមួយនៅក្នុងទីអារាមទី1ញោមត្រូវអរតនីប្រសងឲ្យសម្ដែងទីឲ្យសម្ដែងទីមិនល្អម្ចាស់ទេណាប្រសងដីនឹងដីសង់ណាញោមប្រសងលោកសម្ដែងទីឲ្យមានន័យថាប្រសងសន្និមត់ញោមកសាងនៅទីហ្នឹងដល់សម្ដែងទីហើយញោមម្ចាស់ទៀនត្រូវជៀវដីឲ្យដាច់ជៀវដីហ្នឹងដាច់សិនដាច់ដលៃសិនកុំឲ្យនៅជាប់ចម្ពាក់បំណុលសង់អាត្មាបញ្យល់បន្តិចដល់ជៀវដីហ្នឹងដាច់ហើយយើងចាប់ផ្ដើមកសាងនៅវត្ថុអ្វីមួយនៅលើដីហ្នឹងដូចធ្វើកុដិឬក៏ប្រាងញោមចាប់ផ្ដើមវេប្រកេនសង់វិញទាំងដីទាំងប្រាំជារបស់សង់ដដែលយល់ទេអត់មែនរបស់ញោមទៀតទេនៅជារបស់ញោមគឺនៅក្នុងខណៈដែលកំពុងកសាងកំពុងធ្វើញោមមិនមកពិនិត្យមើលជាងខ្វះស្អីប្រាប់ជាងគ្រប់បែបយ៉ាងដល់ហើយជាស្ថាពរយើងធ្វើបន់ឆ្លងវេប្រកេនសង់ចប់ប្រាំនឹងបន់របស់ញោមគឺចប់ហើយប៉ុន្តែអានិសង្ឃទាំងយប់ទាំងថ្ងៃនៅក្នុងគណៈដែលប្រសងបានប្រើប្រាស់អញ្ចឹងហ៎ញោមបានពេលនឹងឯងពេលដែលញោមធ្វើគឺកើតឡើងហើយប៉ុន្តែអត់ជាកម្មសិទ្ធិយើងទៀតទេទៅជារបស់សង្ឃដល់ពេលញោមគិតថាខ្លាយជារបស់សង្ឃហ៎វិញឯងចូលឆ្នាំហ្នឹងមិនបាច់ទៅសម្អាតទៅអីទេទុកឲ្យលោកសម្អាតនៅហ្នឹងអាហ្នឹងគិតមើលដែរជារបស់សង្ឃក៏ដោយក្នុងនាមញោមជាម្ចាស់ញោមត្រូវតែខែមន់សន្តរដូវធាតឪពុកម្ដាយទីកន្លែងឪពុកម្ដាយមកលៀងជំរះឲ្យបានស្អាតដែរដើម្បីបង្កើននៅចំណែកបុណ្យធ្វើដងទៀតណាញោមនិងខ្ញុំកណាក្រោយចូលរួមបកស្រាយប៉ុណ្ណឹងសូមគុណចាស់ទៀនជ្រាបសាធុរំបោះសង្ឃប្រាំតាំងវេទៅហើយជារបស់សង្ឃហើយបោះសង្ឃបិចបើទៅសេឈ្មោះដាក់ពីលើតកសាងដោយណាម្ចាស់កត់នៅណាគេវាជាអំងទៀតមកច្បាស់ឡើយមកនេះជួយលឿនឡើងអើឈ្មោះហ្នឹងក្រានតែជាហេតុខាងក្រៅក្រានបញ្ជាក់ថាម្ចាស់ដែលកសាងណាប្រគុណម្ចាស់ម្ចាស់ណាម្ចាស់កសាងឧទាហរណ៍ថាប្រគុណម្ចាស់តែជាវត្ថុអ្វីមួយយកទៅដាក់ទីអារាមណាមួយថាវត្ថុហ្នឹងកសាងដោយប្រគុណម្ចាស់ប៉ុន្តែคล้ายទៅជារបស់សង្ឃហើយសូមទានជ្រាបសាទុសាទុលង្កិតរបស់ម្ចាស់ហើយជួយបកស្រាយខ្ញុំមកភ្លឺច្បាស់តែងមកឥឡូវសួរចេះតិចទៀតថាថាញាតញោមម្ចាស់កត់កត់វេប្រាងប្រកែងលោកក៏ហើយស្រាប់តែចេញពីនឹងទៅបានប្រហែលជា5ខែនៅឃើញតែយើងគិតទៅអើកត់យើងម្ដងដល់ហើយធ្វើកត់ប្រកែងលោកណាលោកម្ចាស់អង្គណាលោកគង់កត់យើងស្រាប់តែមកដល់អាស្បង់ភ្លៀកនោះទេតាយពេញទាំងកត់នឹងទៅទឹកនោទឹកអេះឫកគ្រុកពេញទៅក្រោយកត់នឹងទៅអើគុំប្រទេសបកតាជាងនឹងគុំនឹងតាគូស្អីអសស្អីខ្លះក៏តែឆ្លាក់ឈ្មោះលោកមេនដាក់ជាប់ជាងនឹងដែរទៅអូតែតឹងតឹងហើមលោកម្ចាស់មកជួយបកស្រាយតិចមើលថាដល់មកឃើញអញ្ចឹងទៅគិតយ៉ាងម៉េចបើចាស់ជួយឲ្យធូរបន្តិចទៅផៃលោកម៉ោនទៅដាប់ដៃអីចងក្បិនអីដាក់ទៅឃើញណាណាជួយជួយបកស្រាយកន្លែងបន្តិចណាតែរឿងហ្នឹងវាបញ្ហាទាំងអស់ហ្នឹងយើងមិនអាចសិក្សាអំពីផ្លូវចិត្តនៃញាតិញោមបានទាំងអស់គ្នាដែរប៉ុន្តែដើម្បីញ៉ាំងនៅសេចក្តីជ្រះថ្លារបស់គាត់បន្ថែមទៀតសំខាន់គឺប្រគុណម្ចាស់ដែលស្នាក់នៅដែលគង់នៅបងត្រូវសិក្សាឲ្យបានគ្រប់ជ្រុងជ្រោយដែលតកតងអំពីទីសនាសនៈហ្នឹងសូមបីតែប្រពុតជាម្ចាស់ក៏ព្រះអង្គសម្ដែងដែរមានន័យថា
សង្ឃដែលគង់នៅក្នុងទីសនាសនៈណាត្រូវចេះសម្អាតចេះសម្អាតណាយំបើឲ្យព្រះសង្ឃហ្នឹងយល់អំពីលក្ខណៈនៃអនាម័យនៅក្នុងការរស់នៅគ្រប់បែបយ៉ាងព្រោះសទ្ធាបរិស័ទដែលគាត់បានចំណាយទ្រព្យអស់ច្រើនពេលមកវាចេញទៅជាស្នាមរូបយៈរូបអីពេញតែនឹងច្បោកច្បល់ពេញតែជាងហ្នឹងក៏ឃើញវាអារម្មណ៍របស់គាត់ក៏តានតឹងបន្តិចដែរអេប្រគំម្ចាស់ដូចជាមិនថែរសាសោះអាហ្នឹងអាស្រ័យលើប្រគំម្ចាស់ថ្នាក់ដឹកនាំវត្តហើយប្រគំម្ចាស់ហើយសូមទានជ្រាបសាធុសាធុសាអីចុះចេះអបមាថាមកដល់មកឃើញរូបតែបដាយកលិកលាយកត់ប្រាងអីចឹងណាអត់ថាអត់ល្អអីទេញោមគាត់ចង់ឲ្យលោកជួយសម្អាតឲ្យផងតាមបណ្ដុំម្ចាស់គង់នៅកត់នឹងប្រាងខ្ញុំប្រកាសណាជួយផងលោកម្ចាស់ប៉ុន្តែបើនឹងថាមកទៅវាស្លាក់ជាមកឲ្យស្លាយបើនឹងថាទៅផែនថាយើងនឹងវាអាងកត់យើងទៅថាឲ្យលោកនឹងថាទៅវាស្លាក់ហើយបើថានៅសំមធ្វើមិនដឹងធ្វើមិនឮទេគាត់នឹងវាទៅជាអន្តរាយពីនេះវាណោចហើយមើលលោកម្ចាស់ថាតើម្ចាស់បុណ្យនឹងក៏បីធ្វើយ៉ាងម៉េចទៅឲ្យបានបុណ្យកាន់តែច្រើនថែមទៀតហើយគាត់នឹងក៏បានស្អាតដែរណាលោកម្ចាស់សូមជួយកន្លែងនេះទៀតសូមគាត់កន្លែងនឹងគឺញាតិញោមពុទ្ធបរិស័ទដែលមានសេចក្តីជ្រះថ្លាកសាងនៅសមិទ្ធផលក្នុងទីអារាមទី1ញោមអាចផ្ដល់ព័ត៌មាននេះទៅដល់ថ្នាក់ដឹកនាំវត្តណាញោមថាប្រគំចាស់ខ្ញុំកណាប្រហែលថ្ងៃមុនទៅបាំងស្គលឲ្យលោកឪពុកអ្នកម្ដាយមើលទៅដូចជាឃើញមានគ្រឿងសៅមងនៅក្នុងកត់នឹងច្រើនញ៉ាចឹងហើយចារិកាលោកចាប់ដើមមកពិនិត្យមើលវិភាគមើលស្អីខ្លះទៅអាហ្នឹងគួរទៅយល់ទោះបីយ៉ាងណាក៏ដោយសំខាន់គឺយើងទាំងអស់គ្នាដែលអាស្រ័យដោយបរិស័ទនៅក្នុងពាក្យមួយព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងតកតងអំពីប្រយោជន៍នៅក្នុងព្រះវិន័យ10យ៉ាងណាប្រគំចាស់មានន័យថាបព្វចិត្តដែលរស់នៅនេះគឺរស់នៅដោយជំពាក់ទៅលើបរិស័ទដែលជាអ្នកចិញ្ចឹមនេះទៅលើបរិស័ទដែលជាអ្នកចិញ្ចឹមចិញ្ចឹមយ៉ាងម៉េចបរិស័ទត្រូវចិញ្ចឹមដោយជ័យវរៈចិញ្ចឹមដោយបណ្ឌបាទចិញ្ចឹមដោយសេនាសនៈចិញ្ចឹមដោយកិលានភេសជ្ជៈអញ្ចឹងយើងរស់នៅអាស្រ័យទៅបរិស័ទចិញ្ចឹមត្រូវប្រតិបត្តិយ៉ាងណាដើម្បីឲ្យបរិស័ទចិញ្ចឹមងាយគឺដើម្បីស្វែងរកនៅមុខកធัวដែលជាទីរលាស់នៅសេចក្តីទុក្ខឈានទៅរកនៅព្រះនិព្វានទោះបីញាតិញោមពុទ្ធបរិស័ទម្ចាស់សទ្ធាញោមជួបប្រសពនៅបញ្ហាយ៉ាងណាក៏ដោយក៏បីដាក់នៅទឹកចិត្តនឹងឲ្យធ្ងន់បន្តិចបើថាពិតប្រគុណម្ចាស់ក៏ញោមប្រាប់ថាសូមលោកម្ចាស់ពិនិត្យមើលដូចជាមានគ្រឿងសៅមងនៅក្នុងកត់នឹងច្រើនមើលទៅដូចជាអសមរម្យទៅដឹងយើងគ្រាន់តែប្រាប់ដោយចំណាយល្អវាមិនទាស់ខុសអីទេសូមប្រគុណម្ចាស់ទានជ្រាបសាធុសាធុលើជួយបន្ថែមខ្លាញ់តិចទៅនោះពេលក្រោយមកគ្រប់ទៅហើយអូថែមតិចទៀតទី1បើឃើញចាំទៅប៉ិតលោកគ្រូចារិកាដូចទៅប្រាប់ចឹងថារំចាស់ជួយមើលគាត់ផងគាត់ប្រសងតែក៏មកថាគាត់ខ្ញុំបណ្ណាណាជួយមើលគាត់មកចឹងមិនត្រូវហើយថាគាត់ប្រសងរំចាស់នៅការដើរប្រាំដល់មិនត្រឹមត្រូវហើយថាលោកបាបរំចាស់ចេះទៅវិញណាយើងគិតបរំពីលោកវិញលោកបាបឥឡូវយកណាកម្ពុជាអេគាត់ខំណាហើយជាតិការជួយមើលផងខាប់ឲ្យលឿនអាហ្នឹងអត់បានទេណាអាហ្នឹងពេលហ្នឹងគេមិនរកតែថាលោកម្ចាស់ឲ្យជួយមើលផងលោកនេនតាមនេនគុណទៅលោកនៅលោកអត់បានសម្អាតឯកាលណាបានសម្អាតបលាក់អស់សងបាបមិនមែនតែញោមទេលោកម្ចាស់ក៏បាបដែរគូចាត់ការលោកញាក់ខ្លួនទៅលោកការចាត់ចែងការងារហ្នឹងទៅវិធីសាស្ត្រមួយទៀតញាតិញោមដឹងមិនចេះឧបមាថាលោកនៅកត់ផងញាតិញោមអញ្ចឹងបើលើទៅស្អែកញោមមួយចង្ហាន់មកប្រកេនយកនឹងអត់បានសឹងបោះផងជូតផងលាមផងស្អីផងគ្រប់យ៉ាងទាំងអស់ណាពួកស្អែកម្ចាស់កត់គេមកហើយប្រំព្រៀបយើងលោកក៏ខូចដែរប៉ុន្តែរាល់ថ្ងៃមិនដែលបោះដែរសោះដល់លើទៅស្អែកម្ចាស់កត់មកយកនឹងបានសឹងមកយ៉ាងទាំងអាត្មាទាំងគេ
ប្រាំងប្រាំងញោមស្អែកមកឃើញយីកូនស្អាតស្អាតតែមួយថ្ងៃហ្នឹងឯងញោមថ្ងៃណាឈ្មោះទៅដឹងតែឃើញហើយណារូបជាមានដល់ហ្នឹងអស់អញ្ចឹងញាតញោមមកវិធីសាស្ត្រមួយមកដល់ព្រាមថ្វាយគុំលោកទៅហើយមានបើមកល្ងាចមានភេសជ្ជៈអញ្ចឹងណាថាលោកម្ចាស់ហើយខ្ញុំណាមានព្រះរាជាស្នាបានកសាងប្រាងនេះពេលប្រែតលោកម្ចាស់ព្រះអង្គដែលគង់នៅក្នុងវត្តមានកេះនេះដោយសេចក្តីជាស្នាអទិសចំពោះព្រះសង្ឃមកពីទិស9ដូច្នេះប្រយោជន៍នៃកតនេះមិនមែនដើម្បីបុគ្គលណាទេដើម្បីព្រះសង្ឃអញ្ចឹងសូមលោកម្ចាស់ជួយផងណាខ្ញុំបណ្ដាលសូមផ្ញើកតផងសូមផ្ញើកតផងជួយផងប្រកេនចង្ហាន់រួចហើយអញ្ចឹងផ្ញើអញ្ចឹងបាទបានស្អីខ្លះអញ្ចឹងទៅចិត្តដូចទន់ជឿហ៎ពីយកចាស់អត់គេចិត្តល្អគេមកអើតកត់អើតអីដាក់ផ្ញើអើយើងបានទេកត់យកជួយមើលថែរក្សាការពារម្សិលមកម្ដងមួយខែមកម្ដងដូចជាជួយបញ្ញាក់ស្មារតីលោកដែរអញ្ចឹងលោកគេតែប្រំព្រៀបកត់ផងសម្អាតទៅរឿយរឿយអញ្ចឹងហើយម្ចាស់កត់គេមកហើយងេកកត់មកហើយអាមានភេសជ្ជៈមកដល់បានភេសជ្ជៈទៅហើយមកបោះកត់ផងស្អាតទៅហើយណាណាអានឹងវិធីសាស្ត្រសម្រាប់ញាតិញោមទាំងអស់គ្នាដែលជាម្ចាស់ទៀនណាអឺមានគំនិតគិតអញ្ចឹងទៅល្អព្រោះមិនមែនយើងធ្វើឲ្យយើងចោលទេធ្វើឲ្យយើងមកអើតអើតហើយប្រាប់ពិតលោកអញ្ចឹងទៅស្វែងគុំថាលោកម្ចាស់ហាសំញ្ញាគាត់ផងណាហើយប្រកេនចង្ហាន់ល្ងាចឡើងមានភេសជ្ជៈកំប៉ុងទីកំប៉ុងទៅប្រកេនលោកទៅផ្ញើគាត់ទៅលោកផងឲ្យលោកជួយមើលផងណាអានឹងវិធីសាស្ត្រមួយទៀតមួយទៀតញាតិញោមមកសម្អាតខ្លួនឯងមកសម្អាតខ្លួនឯងក្នុងម្សិលថ្ងៃសិលទំនេរនាំបងប្អូនទាំងអស់គ្នាមកបោះសម្អាតបោះសម្អាតយូរយូរទៅអ្នកនៅក្នុងកត់នឹងល្អខ្លួនបងមកហើយតែនៅខ្លួនឯងសោះញាតិញោមគេមកបោះដល់ថ្ងៃសម្រាប់អនុមុននឹងលើកចោលនឹងឃើញញោមព្រះបងអញ្ចោលកន្លែងហ្នឹងថ្ងៃស្អែកញោមមកអត់ហ៊ានចោលហ៊ានញោមទេយហើយញោមខ្លួនឯងហ្នឹងក៏បានបំពេញកសលទៀតហ្នឹងយតែផ្ទុយទៅវិញប្រសិនបើមកព្រាមហើយក្តាប់ដៃចងស្បិនហើយអានឹងបបាក់តិចហើយណាថ្មអត់ហ៊ានទំនេរទេណាព្រោះព្រមព្រោះលោកសំដោគាត់ទេណាសំដោឲ្យម្ចាស់គាត់កាយខ្ញុំនៅអាហ្នឹងបបាក់ទៀតហើយអត់មានណាហ៊ាននៅណាអញ្ចឹងគាត់ហ្នឹងទៅជាគាត់ថាគាត់រាងគាត់អត់មានប្រសងនៅយើងក៏អត់បានបនដែរណាបងចឹងឥឡូវសួរអនុភេបន្តទៅទៀតថាប្រាងដែលកសាងដើម្បីវេចំពោះព្រះសង្ឃប្រកបដោយអង្គតៈកណានុពទានក៏មានប្រមាណយ៉ាងដែរអនុភេសុំមុនឆ្នាំចង់និយាយពីអង្គនៃតៈកណានុពទានឯកគុំចាស់បើយើងនិយាយពីអង្គនៃតៈកណានុពទានប្រកបដោយអង្គ3សូមឯកគុំចាស់ទានជ្រាប3យ៉ាងទី1ស្អីទី2ស្អីទី3ស្អីអរុធេសុខលមនរោទី1តក្កណាយៈសម្បទាយៈទី2ឧទិសេនៈទី3បតានមោទនាសូមទានជ្រាបស្ដាប់មិនបានទេអរុធេមុនបកប្រែជាភាសាខ្មែរមកបងសុំលមនតក្កណាយៈសម្បទាយៈឬក៏សង្កោមហិសុបតតិតាមានន័យថាគឺជាទានតម្កល់មកហើយនៅក្នុងសង្ឃទី2ឧទិសេនៈមានន័យថាការតាំងចិត្តឧទ្ទិសចំណែកបុណ្យកុសលដែលកើតឡើងអំពីញាតិញោមពុទ្ធបរិស័ទទី3បត្តានមោទនាប្រកបដោយក្រុមញាតិទាំងឡាយមកត្រេកអរអនុមោទនានៅចំណែកបុណ្យសូមទានជ្រាបសាធុសាធុសាប្រកបដោយអង្គ3យ៉ាងទី1ព្រះសង្ឃដែលជាអ្នកទទួលអ្នកមានសិទ្ធិទី2ពោលសម្ដៅទៅលើបុគ្គលដែលជាម្ចាស់ទៀននឹងមានទ្រព្យមានលុយមានកាក់បានកសាងនៅគាត់ក្នុងនោះនៅប្រាណក្នុងនោះហើយមួយទៀតញាតិរបស់យើងដែលបានបែកកែតរិខាន់ទៅកាន់បាត់ដល់នេះហើយនោះវត្តត្រីអអនុមោទនាបុណ្យកុសលដែលយើងបានទៅទៅឥឡូវសួរអនុថេតេតងនឹងវត្ថុដែលអាចយកមកធ្វើជាទៀនជាប្រាណដើម្បីវេប្រទេសប្រសងហ្នឹងជាវត្ថុដែលសម្រាប់សង្ឃកប3នាំមកប្រកបដោយធូរឲ្យបានបំច្រើនមនុស្សគេជួយបញ្យល់កន្លែងនឹងនេះថាតើទ្រព្យសម្បត្តិដែលនឹងយកមកធ្វើប្រាំងដើម្បីឲ្យបានទៅជាប្រាំងដែលកើតឡើងពីកុសលចេតនាដ៏ល្អបរិសុទ្ធហ្នឹងកប3យកមកដោយរបៀបណាកសាងដោយរបៀបណាណាសុំមិនឆ្លាក់កណាវត្ថុដែល
កើតឡើងអំពីទឹកចិត្តជ្រះថ្លានៃពុទ្ធបរិស័ទដែលគាត់យកមកកសាងនៅប្រាងនេះគឺជាវត្ថុដែលកើតចេញដោយសេចក្តីបរិសុទ្ធទី1គឺមិនបានទៅបៀតបៀននៃជីវិតអ្នកដទៃដើម្បីយកមកកសាងទី2ដោយមិនមានការកេងប្រវ័ញ្ចទៅលើអ្នកដទៃចឹងអ្វីដែលគាត់បានបំពេញធ្វើនៅក្នុងឋានៈនេះគឺកើតឡើងទៅតាមសម្មាអាជីវៈមានន័យថាចិញ្ចឹមនៅជីវិតត្រូវប្រះចាកនៅចំនួនទាំង5សូមប្រគំចាស់ទៀមជ្រាបសាឥឡូវតកតងវត្ថុដែលស្វែងរកបានមកបកបដោយធម៌ហើយចង់សួរតកតងរឿងប្រសងម្ដងបើសិនបើកតសាង5នឹងរួចហើយមិនប្រកេតប្រសងនៅទេតែឲ្យបុគ្គលម្នាក់មិនមានសិលនៅទៅវិញសួរថាតើអានិសង្ឃទាំងពីរយ៉ាងវាខុសផ្លៃគ្នាយ៉ាងម៉េចដែរមូលហេតុអីបានជាថាខុសផ្លៃគ្នាហើយបើមិនខុសផ្លៃគ្នាទេមូលហេតុអ្វីនឹងសំខាន់នៅក្នុងសេចក្តីព្រៀតធៀបនេះប្រគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទអាចសិក្សានៅក្នុងគម្ពីរសុត្តានបិដកលេខ28នៅក្នុងនេះព្រះអង្គសម្ដែងអំពីការបរិច្ចាគទានពីរយ៉ាងទី1បដិបក្កលិទានទី2សង្កតាតេខណាទានបាញ់មិញប្រគុណចាស់បានសួរតកតងថាប្រសិនបើកសាងប្រាងកសាងនៅទីសនាសនៈហើយវត្ថុនឹងឲ្យបុគ្គលដែរមិនមានសិលប្រើប្រាស់ជាអចិន្ត្រៃយ៍ហើយសម្រាប់បុគ្គលដែលមានសិលដែលប្រើប្រាស់ជាអចិន្ត្រៃយ៍តើអ្នកទាំងពីរហ្នឹងវាមានអត្តន័យយ៉ាងម៉េចវាមានសេចក្តីយ៉ាងណាយើងគ្រាន់តែវិភាគទៅយើងអាចដឹងថាប្រសិនបើយើងធ្វើទានសម្រាប់បុគ្គលដែលមិនមានសិលណាញោមសម្រាប់បុគ្គលដែលមិនមានសិលសូម្បីតែសត្វតិរិច្ឆានញោមត្រូវបានអានិសង្ឃ100អត្តភាពអានិសង្ឃ100អត្តភាពមួយអត្តភាពមួយអត្តភាពមានន័យថាចាប់តាំងពីកើតរហូតស្លាប់ទៅវិញប៉ុន្តែវាមិនមែនអាស្រ័យលើហេតុប៉ុណ្ណឹងទេក្នុងមួយអត្តភាពហ្នឹងយើងបានបន្តនៅសេចក្តីល្អទៀតអត់ទើបអាចជួបប្រសពនៅអានិសង្ឃ100អត្តភាពទៅបានយល់ទេញោម100អត្តភាពហ្នឹងសម្រាប់សត្វតិរិច្ឆានដែលវាមិនបានចេះនិយាយស្ដីជាមួយម្ចាស់ប៉ុន្តែញោមដោយសេចក្ដីឲ្យទៅដោយសេចក្ដីអាណិតអាសូរដោយការអនុគ្រោះដោយអភ័យទានក៏បានអានិសង្ឃប៉ុណ្្នឹងដែរដល់ពេលដែលយើងបានបរិច្ចាគដល់បុគ្គលដែលជាមនុស្សប៉ុន្តែទ្រុះសិលมันមានសិលมันមានគុណធម៌ក៏ប្រពុតជាម្ចាស់ព្រះអង្គសម្ដែងថាបុគ្គលនឹងរមែងជួបប្រសពនៅអានិសង្ឃ1000អត្តភាពឃើញទេ1000អត្តភាពកើនជាងសត្វតិរិច្ឆានក្នុងមួយអត្តភាពត្រូវទទួលបានឋានៈ5អាយុវណ្ណៈសុខៈពលៈនិងបរិភានៈវណ្ណៈ5ហ្នឹងត្រូវតែទទួលបានរហូតដល់ញាតិញោមមានសេចក្តីជ្រះថ្លាធ្វើសម្រាប់បុគ្គលដែលមានសិលនឹងព្រះអង្គសម្ដែងថាបានអានិសង្ឃ10000អត្តភាពដោយលោកយាយលោកតាក៏រសារបោសុតសិល5អីណាញោមអាហ្នឹងបានអានិសង្ឃនឹង10000អត្តភាពអញ្ចឹងបរិបក្កលិទានព្រះអង្គសម្ដែងយ៉ាងហ្នឹងប៉ុន្តែអ្វីដែលញាតិញោមបានធ្វើនៅក្នុងសង្កតាតកណាទានតម្លៃពីរហ្នឹងគឺមានន័យខុសគ្នាខុសគ្នាយ៉ាងម៉េចនៅក្នុងសង្កតាតកណាទានញាតិញោមអត់សម្ដៅទៅលើបុគ្គលណាទេអ្វីដែលយើងបានធ្វើគឺយើងថ្វាយចំពោះសង្ឃមែនទេយល់មិនសម្ដៅទីអញធ្វើប្រាងហើយមុនប្រគុណម្ចាស់គ្រូសូត្រមកនៅមកគុណម្ចាស់ចៅរិកាមកនៅមកអត់មានទេចិត្តយើងអត់បានគិតយ៉ាងហ្នឹងទេចិត្តរបស់ញាតិញោមគិតថាទិសដៅជាប្រយោជន៍ដល់សង្ឃស្រេចតែសង្ឃចាត់អង្គណាមកនៅគិតតែប៉ុណ្្នឹងណាញោមព្រះពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងថាគរណីត្រារពពំបានឃើញទេហេតុអីបានថាគរណីត្រារពពំបានកាលឯងដែលមានប្រសងគង់នៅរមែងញ៉ាំងឲ្យក្រុមញាតិត្រេកអរក្រុមញាតិ
ដែលលះបង់ជីវិតទៅគាត់ឃើញព្រះសង្ឃគង់នៅហើយក្រុមញាតិនឹងត្រេកអរឃើញទេហើយមួយទៀតក្រុមញាតិរបស់យើងរមែងមានសេចក្តីជ្រះថ្លាដោយឃើញគុណធម៌របស់ព្រះសង្ឃអញ្ចឹងការកសាងហ្នឹងវាបន់ទាំងយប់ទាំងថ្ងៃมันបានបាត់បង់ទេអ្នកមានសិលនៅក្តីអ្នកគ្មានសិលនៅក្តីវាដូចតែគ្នាទេប៉ុន្តែចំណែកនៃអានិសង្សវាប្រះចាក់អាស្រ័យទៅដោយគុណធម៌តែប៉ុណ្្នឹងទេសូមប្រគុណចាស់ទានជ្រាបសាធុសាធុសាដាក់មកបាច់បាច់ណាឆ្លើយចឹងมันត្រូវចិត្តឥឡូវមកអនុភេបានឆ្លើយមកថានៅពេលដែលថ្វាយចំពោះព្រះសង្ឃអ្នកមានសិលអាចសម្រេចទៅជាទេពតានមកទៀនហើយញ៉ាំងដុំចិត្តរបស់បុគ្គលដែលយើងទៅទៅឲ្យត្រៃអរអនុមោទនាទទួលបុណ្យកុសលបានដូចជានិយាយថាអ្នកទទួលត្រូវតែមានសិលតែដូចជាមិនបាននិយាយថាអ្នកដែលទៅធ្វើត្រូវមានសិលដែរមើលអនុតេជួយបញ្ជាក់តិចមើលថាបើសិនជាអ្នកដែលធ្វើប្រាងនឹងមានសិលផងហើយអ្នកទទួលនឹងមានសិលផងវាខុសប្លែកគ្នាយ៉ាងម៉េចពីអ្នកដែលធ្វើប្រាងនឹងអត់មានសិលហើយអ្នកទទួលមានសិលណាជួយប្រៀបធៀបបលៃឲ្យងាយស្ដាប់តិចមុនណាសនួរចេះតែមកទៀតទេញោមនឹងហ្នឹងក្នុងនេះតែជាបីដកលេខ4ជាប្រគុណជាម្ចាស់បងសំដែងអំពីអង្គនៃតក្កណានុបទានឬក៏អង្គនៃតក្កណាទាន4យ៉ាងមានសេចក្តីបរិសុទ្ធណាញោមសេចក្តីបរិសុទ្ធនៃតក្កណាទាន4លោកសំដែងអញ្ចឹងទី1លោកសំដែងថាតក្កណាទានដែលបរិសុទ្ធបានធ្វើហើយក្រាន់តែបរិសុទ្ធអំពីបដិគិហកៈមិនបរិសុទ្ធអំពីទាយុអ្នកទទួលបរិសុទ្ធមានថាអ្នកទទួលលោកមានសិលអ្នកធ្វើអត់មានសិលហ្នឹងណាញោមហ្នឹងទីមួយលោកសំដែងអញ្ចឹងទី2អ្នកទទួលมันមានសិលអ្នកធ្វើមានសិលហ្នឹងលោកសំដែងអញ្ចឹងដល់ទី3អ្នកទទួលក៏គ្មានសិលអ្នកធ្វើក៏គ្មានសិលដែរដល់ទី4អ្នកទទួលក៏មានសិលអ្នកធ្វើក៏មានសិលដែរអញ្ចឹងនៅក្នុងអង្គតក្កណាទានទាំង4ប្រការនេះពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងថាអង្គទី4ប្រសើរជាងគេហេតុអីមានន័យថាបដិគិហកៈអ្នកទទួលទាននៃញាតិញោមពុទ្ធបរិស័ទបានដល់ប្រសងនៅបួននៅក្នុងព្រះពុទ្ធសាសនានឹងលោកជាអ្នកប្រតិបត្តិនៅធួអាសិក្ខាវិន័យរបស់ព្រះសម្មាសម្ពុទ្ធហើយបានត្រូវត្រង់នៅសិលសមាធិនិងបញ្ញាណាញោមលោកបានត្រូវត្រង់ប្រកបដោយគុណធម៌យ៉ាងហ្នឹងដោយញាតិញោមពុទ្ធបរិស័ទញោមបានធ្វើហើយញោមចាប់ផ្ដើមថាអាត្មាអញមិនមានសិលទេអញ្ចឹងញោមបានប្រតិបត្តិនៅអង្គរបស់សិលកើតឡើងមានបញ្ចសិលជាដើមហ្នឹងហ្នឹងមានន័យថាអ្នកទទួលក៏មានសិលអ្នកធ្វើក៏មានសិលដែរនៅក្នុងអង្គទី4នេះហើយគឺជាអង្គដែរដល់ព្រមទៅដោយចំណែកបុណ្យក្រៃលែងជាងគេទាំងអស់សូមប្រគំចាស់ទានជ្រាបសាធុសាធុសាធុតេតនរឿងវេអនុភេតាមធម្មតាដូចជាចង្ហាន់បិណ្ឌបាតតែកាលណាទោះបីជាវេហើយក្តីក៏គង់នៅលើកប្រគេនឲ្យដល់ព្រះហោះព្រះលោកអានឹងបានបំផុសព្រះវិន័យតែឆ្ងល់រឿងចេតីរឿងកត់អីក៏សាងរឿងឲ្យវេឬឲ្យអត់ដែលឃើញនឹងប្រគេនមកពីមូលហេតុអីអត់តែជួយបកស្រាយសូមមន្តតែឲ្យប្រគេនប្រាងកត់ចេតីឯណាយើងមើលទៅដឹងណាជាប់ដីណាទៅលើករួចមែនទេញោមហ្នឹងណារឿងសេនាសនៈទាននេះបើវត្ថុស្រាលសេនាសនៈទានមាន4មានអង្ការសេនាសនៈ1ណាញោមអង្ការសេនាសនៈបានដល់សេនាសនៈធំធំដូចជាដីទឹកដែលញោមជីកស្រះប្រគេនដីដល់វត្តដល់អីហ្នឹងណាអានេះគេឲ្យឈ្មោះថាអង្ការសៈសេនាសនៈអានឹងមិនអាចលើប្រគេនបានទេហើយទឹកប្រគេននៅក្នុងស្រះហ្នឹងមុនប្រើប្រាស់ទៅតាមត្រូវការយ៉ាងហ្នឹងអត់អីទេតសេនាសនៈទី2លោកឲ្យឈ្មោះថាវិហារសេនាសនៈ
បានដល់កុដិសាលាព្រះវិហារប្រាង្គចែកដីអាហ្នឹងក៏មិនប្រគេនបានដែរប្រគេនមិនរួចរបស់ហ្នឹងគឺអត់ធ្ងន់ធ្ងន់មិនអាចលើប្រគេនបានទេហ្នឹងហើយទីច្រឡំវេចែកដីវេប្រាង្គអីលើប្រគេនលោកអត់មែនទេអត់មែនទេណាញោមរបស់ហ្នឹងមិនអាចប្រគេនបានទេយើងគ្រាន់តែបវរណាដោយបញ្ចេញនៅវាចាបញ្ជាក់ថាយើងបានឆ្លងនៅសេចក្តីបរិសុទ្ធឆ្លងចប់តែប្រាំហ្នឹងដល់ទី3បញ្ចៈបៃថសេនាសនៈបានដល់សេនាសនៈតូចតូចដូចជាកន្ទែងក្រេតុកទូកៅអីអីហ្នឹងប្រគុណចាស់អារបស់ហ្នឹងបើថាធ្ងន់ក៏មិនបាច់ប្រគេនដែរប្រគុណចាស់ហើយខ្ញុំកណាមានសទ្ធាប្រគេនបង10យកមកដាក់ក្នុងវត្តមកហើយតែដាក់ថ្ងៃណាឆ្លងថ្ងៃហ្នឹងហើយមិនបាច់គិតតែខ្ញុំកណាមិនតាន់ធ្វើបន់ឆ្លងផងតែដាក់ប្រគេនសង្ឃគឺឆ្លងហើយអញ្ចឹងហ៎ញោមដល់ទី4សន្ធាតសេនាសនៈបានដល់សេនាសនៈតូចតូចជាងនឹងទៅទៀតមានស្បែកជើងកន្ទែងមុងភួយរបស់ហ្នឹងបើញោមចង់ប្រគេនអាចប្រគេនបានព្រោះរបស់វាស្រាលល្មមនឹងកម្លាំងនៃមជ្ឈិមបរោះលើករួចបងសំដែងថាវត្ថុដែលប្រគេនតកម្លាំងនៃមជ្ឈិមបរោះលើករួចបរោះកណ្ដាលអញ្ចឹងរបស់នឹងលើករួចប្រគេនទៅលោកទទួលបានអត់បញ្ហាអីទេវាលែងតែកត់សាលាព្រះវិហារអីរបស់ណាធ្ងន់មិនបាច់ប្រគេនទេយើងគ្រាន់តែបវរណាទៅបានហើយវាផ្ទុយអំពីចង្ហាន់បណ្ណាបាតចង្ហាន់បណ្ណាបាតបើភិក្ខុទូបីវេហើយដាច់ខាតត្រូវតែប្រគេនបើមិនប្រគេនគឺមិនបានណាយំគឺត្រូវតែប្រគេនมันអាចបវរណាប្រឹងតែវាចាតែប៉ុណ្្នឹងឯងយើងវេបញ្ចេញទៅដល់វាចាហើយកាយរបស់យើងនឹងត្រូវទៀតដើម្បីឲ្យដល់ព្រមដោយអង្គរបស់អ្នកប្រគេន5យ៉ាងដោយបរិបោសូមប្រគុណចាស់ទានជ្រាបសាធុសាធុសាធុអូយបានច្បាស់ហើយដល់បានច្បាស់យ៉ាងធូរចិត្តហើយឥឡូវសូមសួរបច្ច័យ4អនុថេបកស្រាយមកចាំអនុឃើញបន្តបច្ច័យ4វាមិនមាន4យ៉ាងអញ្ចឹងទីណាទី1ទី2ទី3ទី4ណាអញ្ចឹងដោយណាឥឡូវចង់សួរថាបច្ច័យ4ហ្នឹងបច្ច័យទីប្រមាណដែលកប់3នឹងយកទៅប្រគេនបច្ច័យទីប្រមាណដែលមិនចាំបាច់ប្រគេនប្រមាណដែរនោះដែរសំនួនណាបច្ច័យដែរកប់3ប្រគេនដូចជាបណ្ណបាតបច្ច័យអានឹងក៏ប្រគេនដែរកិលានអភេសជ្ជៈបច្ច័យនឹងក៏ប្រគេនដែរប្រគុណចាស់តើចៃវរៈបច្ច័យក៏ប្រគេនដែរសេនាសនៈបច្ច័យរបស់ធួនបាច់ប្រគេននឹងបវរណាបានសូមប្រគុណចាស់ទានជ្រាបសាធុសាធុសាធុមកនិយាយពីភាពខុសគ្នាបន្តិចមកនោះថាវាខុសគ្នាមិនបានជាអាពីនោះមកគេប្រគេនហើយទីទៀតនោះគេមិនប្រគេនណាជួយបញ្យល់ឲ្យនេះកន្លែងណាពីដែលគេមិនប្រគេនគឺមានតែចៃវរៈមួយសេនាសនៈមួយគណាដល់ឲ្យពីរទៀតដែលគេប្រគេនមានបណ្ឌបាតមួយមានគិលានមួយគិលានបេតិកមួយចង់សួរថាហេតុអីបានពីរនោះគេប្រគេនពីរទៀតនោះគេមិនប្រគេនប្រខុសគ្នាត្រង់កន្លែងណាទៅរបស់ដែរតំពីលេតចូលតាមបំពង់កត្រូវតែប្រគេនត្រូវតែប្រគេនណាបើថាចៃវោនឹងតំពីបានមុនតំពីទៅអញ្ចឹងចុះអបមាថាចេះអបមាថាញោមគាត់ជ្រុលជ្រុលជាប្រគេនណាកណាអបមាថារបស់ដែលប្រគេនគឺជារបស់ដែលលេចូលពងកទៅហើយចុះអបមាថាញោមគាត់មានសទ្ធាជាថ្លាខ្លាំងមែនទេគាត់ជ្រុលប្រគេនអដិញកតេលព្រះមហាជួនចន្ទាអញ្ចឹងណាបើអនុថេដាច់ចិត្តលេបដែរអត់ទៅត្រូវតែលេបឬក៏យ៉ាងមិនដែរតែកតេលលេបមិនរួចទេមើលថាគាត់ប្រគេនយកទុកប្រើប្រាស់ជារបស់សង្ឃទៅវិញទៅប្រគុណចាស់ណាសាធុចាំបានយល់ហើយណារបស់ដែលសំគួរប្រគេននិងរបស់ដែលមិនសំគួរប្រគេនដូចកែវដូចចានដូចអីដាប់ព្រីអីដែលទុកនៅមុខភ័ក្រសង្ឃអីមិនចាំបាច់ប្រគេនក៏បានដែរពុទ្ធបរិស័ទក៏បីប្រគេនតែរបស់ណាដែលលោកអាចលេបចូលនៅក្នុងមាត់បានទំពាលេបចូលនៅក្នុងពោះបានសម្រាប់ភិក្ខុណាហ្នឹងគឺលោកមានវិន័យបញ្ញត្តិក៏លោកចាំឥឡូវចង់សួរអនុថេតកតងទៅរឿងទួលនទីកូន5យ៉ាងពេលនេះម្ដាយឪពុកឬក៏
ុបការីជួនគាត់បានបាត់បង់ជីវិតទៅយើងធ្វើបុណ្យអតិថិសរជូនទៅទៅចំពោះនៅពេលដែលគាត់បាត់បង់ជីវិតទៅអានោះទួលនទីទី5ហ្នឹងអញ្ចឹងហ៎ខ្នាឡើយចង់ដឹងថាកាលបើគាត់នៅរស់តើកូនចៅក៏បីធ្វើទួលនទីយ៉ាងដូចប្រៃខ្លះចំពោះមេតាបិតាសូមនៅក្នុងឋានៈដែលឪពុកម្ដាយមានជីវិតរស់នៅកូនចៅត្រូវមានទួលនទី5ទីមួយលោកសំដែងថាភកតោនៃសង្គរិសាមិកិច្ចចាំងនៃសង្គរិសាមិកុលៈវាងសាំងកុលៈវាងសាំងបដិបាយជាមិទាយាចាំងបដិបាយជាមិតក្ខណានុបទានណងអញ្ចឹងកូនចៅត្រូវបរិបោទៅដោយសង្កហធម៌5ភកតោនៃសង្គរិសាមិមានន័យថាចិញ្ចឹមមាតាបិតាប្រកបទៅដោយធម៌បច្ច័យទាំង4ហ្នឹងណាញោមប្រកបទៅដោយធម៌កិច្ចចាំងនៃសង្គរិសាមិជួយកិច្ចការងារធុរៈនៃឪពុកម្ដាយប្រសិនបើគាត់មានធុរៈចាំបាច់ត្រូវស្នើសុំឲ្យយើងជួយនឹងយើងត្រូវតែជួយកុលៈវាងសាំងបដិបាជាមិមានន័យថាថែរសានៅវងតកូលនៅវងតកូលប្រៀបបានដូចជាផ្លាកយហោមួយអញ្ចឹងញាតិញោមត្រូវតែយល់ដឹងក្នុងនាមជាកូនចៅត្រូវគោរពប្រតិបត្តិយ៉ាងណាដើម្បីឲ្យក្រុមគ្រួសារឬវងតកូលនៃឪពុកម្ដាយបានរីកចម្រើននឹងដល់ទី4ទាយាចាំបដិបាជាមិមានន័យថាការគោរពប្រតិបត្តិលោកនៅក្នុងខណៈដែលលោកមានវ័យចាស់ជរាបើកូននៅឆ្ងាយយូរយូរយើងមកអើតគាត់ម្ដងទៅកំបោះបងគាត់ដល់4 10ឆ្នាំមិនមកម្ដងក៏វាយូរដែរណាញោមអានឹងត្រូវគិតពិចារណាដល់អ្នកនៅចិត្តនឹងប្រតិបត្តិនឹងឲ្យតាមសមគួរអញ្ចឹងទៅប៉ុន្តែច្រើនចេះណាញោមអ្នកនៅចិត្តច្រើនតែខុសច្រើនជាងអ្នកឆ្ងាយកូនណានៅចិត្តត្រូវមាត់ច្រើនជាងគេណានៅឆ្ងាយយូរយូរមកម្ដងមិនសូវត្រូវមាត់ទេហ្នឹងណាដល់ទី5តក្ខណានុបទានហ្នឹងពេលដែលគាត់លះបង់ជីវិតទៅហើយត្រូវព្យាយាមធ្វើបន់ឲ្យគាត់នឹងចរើយរើយចឹងទៅកំបោះបងគាត់ចោលកាលនៅរស់ក៏មិនខ្វាយខ្វល់ដល់ស្លាប់ទៅទៀតមិនខ្វាយខ្វល់ចប់បាត់ហើយទួលនទីរបស់យើង5យ៉ាងនេះយើងភ្លេចអស់ហើយអញ្ចឹងអូអញ្ចឹងញាតិញោមពុទ្ធបរិស័ទត្រូវចងចាំអំពីទួលនទីទាំង5ហ្នឹងឯងសូមប្រគំចាស់ទានជ្រាបសាធុសាធុសាធុឥឡូវកូនចៅបាននឹករលឹកនៅកណូបការគុណរបស់មាតាបិតាទាំងឡាយដែលជាបុព្វការីជនបាននាំគ្នាកសាងប្រាងនិងធ្វើបុណ្យឧទ្ទិសបុណ្យកុសលជូនដល់បុព្វការីជននោះការដែលនៅរស់ក៏កូនចៅបានធ្វើទួលនទីបានល្អហើយហើយពេលដែលបាត់បង់ជីវិតទៅនេះរួមសាមគ្គីគ្នាចូលលុយចូលកាក់គ្នាមកធ្វើប្រាងដើម្បីតម្កល់នៅអត្ថិធាតព្រមទាំងវេប្រកេតចំពោះព្រះសង្ឃឲ្យបានគង់នៅបានបុណ្យបានកុសលឲ្យកាន់តែច្រើនចង់សួរថាអនុទេថាតើបុណ្យកុសលសម្រាប់កូនចៅដែលមានទាជាថ្លាបានបំពេញទួលនទីទាំង5យ៉ាងនឹងល្អហើយនឹងបានទទួលបលាអានិសង្ឃយ៉ាងដូចម្តេចដែរសូមអនុទេនិមន្តឆ្លើយណារឿងកូនចៅគ្រប់គ្នាទាំងអស់ដែលគាត់បានបំពេញទៅតាមទួលនីតិទាំង5របស់គាត់នៅក្នុងព្រះពុទ្ធសាសនានេះព្រះអង្គសម្ដែងតកតងអំពីអានិសង្សនៃកតញ្ញូតាធម៌4យ៉ាងណាញោមចាំអានិសង្ស4យ៉ាងកូនចៅដែលគោរពប្រតិបត្តិទៅលើមាតាបិតាប្រកបទៅដោយធម៌ហ្នឹងទទួលអានិសង្ស4ទី1លោកសម្ដែងថាកុសលមូលតាដូចហ៎ជារិះគល់នៃកុសលគួទាំងឡាយហេតុនេះបានលោកសម្ដែងអញ្ចឹងអានិសង្សទី1ពេលដែលញាតិញោមពុទ្ធបរិស័ទបានប្រតិបត្តិចំពោះមេត្តាវិដាប្រកបទៅដោយធម៌ដោយត្រឹមត្រូវហើយបੰដានៃកុសលគួទាំងឡាយណាដែលមិនទាន់កើតឡើងនេះពេលដែលយើងមានការគោរពចំពោះមេត្តាវិដាកុសលគួហ្នឹងបានកើតឡើងព្រោះវាជាឫសគល់ជាដើមកំណើតដែលផ្ដល់នៅបុណ្យកុសលឲ្យកូនព្រះខាងដើមរបស់យើងគឺមេត្តាបិតាយល់ទេញោមហ្នឹងហ่ะហ្នឹងទី1ទី2បធានអ្នកតាជាប្រធាននៃបារមីទាំងឡាយ30សូម្បីតែតួអង្គនៃ
ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ដែលជាព្រះបរមគ្រូនៃយើងនៅក្នុងខណៈដែលព្រះអង្គបានត្រាស់ដឹងនៅពុទ្ធោះក៏ព្រះអង្គសន្សំនៅបារមីទាំងឡាយ30នឹងដែរឃើញទេនៅក្នុងជាតិណាដែលព្រះអង្គមិនបានដឹងគុណមាតាបិតាញោមសង្កេតមើលដោយនៅក្នុងទស្សជាតិ10ជាតិអញ្ចឹងព្រះអង្គយកកំណើតកើតជាព្រះសវណ្ណសាមកសាងមេត្តាបារមីព្រោះអីជាប្រធាននៃបារមីទាំងឡាយ30ដើម្បីស្វែងរកនៅបុគ្គធម៌ដែលជាធម៌ត្រាស់ដឹងនឹងឯងឃើញទេបើសិនជាព្រះបរមពោធិសត្វមិនដឹងគុណនៅមេត្តាបិតាការត្រាស់ដឹងជាពុទ្ធក៏មិនអាចពុទ្ធទៅកើតដែរអញ្ចឹងព្រះអង្គត្រូវគោរពប្រតិបត្តិនៅមេត្តាបិតាប្រកបទៅដោយធម៌យកកំណើតកើតជាសត្វក្តីយកកំណើតកើតជាមនុស្សក្តីយកកំណើតកើតជាពពួកទេវតាក្តីព្រះអង្គមិនដែលបំភ្លេចគុណនៅមេត្តាបិតាដែរឃើញទេដល់ទី3បញ្ញាវិវត្តនោជាទីចម្រើនដោយបុណ្យកុសលចម្រើនដោយបុណ្យកុសលព្រះអង្គសម្ដែងយ៉ាងហ្នឹងញោមគិតចេះពេលដែលញោមជូនសម្លៀកបំពាក់ដល់មេត្តាបិតាបុណ្យកើតឡើងទេកើតឡើងអត់បាយទឹកនំចំណីត្រីសាច់កើតឡើងទេជូនផ្ទះសម្បែងគាត់ឆ្នាំកែរោគបំពន់ផ្លូវចិត្តកើតទាំងអស់ហ្នឹងជាទីចម្រើនដោយបុណ្យកុសលឃើញទេវាកើតឡើងទៅដោយកាយទ្វាវិជ័យទ្វានិងមโนទ្វារបស់កូនចៅគ្រប់រូបគ្រប់គ្នាហ្នឹងដល់ទី4សម្បត្តិសម័យឆន្ទារមែងសម្រាប់បាននៅសម្បត្តិ3មនុស្សទេវតាគោលដៅដ៏ខ្ពង់ខ្ពស់គឺព្រះនិព្វានហ្នឹងនឹងអានិសង្ឃដែលកូនចៅគ្រប់រូបដែលមានកតញ្ញូតាធម៌ចំពោះមេត្តាបិតានឹងឯងនឹងព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងយ៉ាងហ្នឹងសូមប្រគល់ម្ចាស់ទានជ្រាបនាសាទុសាទុសាទុណាឆ្លើយមកជ្រាបហើយហើយមកមកជ្រែកទៅដែរទេអ្នកស្ដាប់ក៏មុខមិនទៅស្រស់ទេក៏ជួទៅជួទៅហើយបានន័យថាពេលវេលាក៏សមគួរដែរហើយឬក៏មកវិធមអធិកចង់ខ្ញុំខ្លួនឯងណាឥឡូវនេះខ្ញុំណាថ្មាមិនបន្តទៅទៀតទេប៉ុន្តែនឹងបញ្ចប់មធ្យទេសនានៅពេលនៅនេះមិនមុនបញ្ចប់សូមបញ្ជាក់ញាតិញោមបន្តិចធ្វើបុណ្យឲ្យសម្រាប់អានិសង្ឃឆ្លើយយ៉ូហាន់ពីរប្រការសំណួរយោផងឆ្លើយពីរប្រការទី1គឺបានបុណ្យបានកុសលជាភោគសម្បត្តិសម្រាប់ខ្លួនឯងទី2បរិវារសម្បត្តិជារឿងសំខាន់អញ្ចឹងទោះតាធ្វើដោយប្តីតើដើម្បីបានភោគសម្បត្តិនិងបរិវារសម្បត្តិហ្នឹងត្រូវកើតចេញពីម្ចាស់ទានខ្លួនឯងនឹងជាបឋមធានដើម្បីឲ្យបានភោគសម្បត្តិញាតិញោមយកលុយយកកាក់មករៀបចំចាត់ចែងធ្វើបុណ្យបច្ច័យ4មានធ្វើចង្ហាន់ប្រគេនព្រះសង្ឃថ្វាយចីវរបង់ឬក៏ទីសេនាសនៈមានប្រាងមានកុដិសាលាព្រះវិហារឬក៏កលានភេសជ្ជៈអញ្ចឹងណាប្រគេនចំពោះព្រះសង្ឃនឹងគេឲ្យឈ្មោះថាទីបុណ្យដែលកសាងដើម្បីភោគសម្បត្តិទៅជាណានាទៅវាសម្បូរសុបាយភោគសម្បត្តិរបស់ប្រើប្រាស់គ្រប់យ៉ាងណាបុណ្យទី2ដែលយើងត្រូវធ្វើឲ្យបានបរិវារសម្បត្តិហ្នឹងពាក្យថាបរិវារហ្នឹងមិនមែនជាខ្ញុំបញ្ជាគេទេដូចញាតិញោមថាឃើញគេធ្វើបុណ្យអញ្ចឹងញាតិញោមទៅចូលរួមជាមួយគេណា10000 20000 30000ទៅភ័យខ្លាចជាតិក្រោយកើតមកគេបានជាស្ដេចយើងបានជាអាមាត្រខ្ញុំបម្រើគេភ័យខ្លាចគេកើតជាប្រអិនយើងកើតជាអរិញទេពធីតាទៅនៅបម្រើប្រអិនហ្នឹងអរុភ័យខ្លាចអញ្ចឹងពាក្យថាបរិវារហ្នឹងមិនបានអីអញ្ចឹងទេមកជាញាតិមកជាមិត្តនឹងគ្នាដោយពេលនេះអញ្ចឹងញាតិញោមរាប់អានគ្នាមានធម៌មានអារោគគ្នាមានមេត្តាមានករុណាមានមុទិតាមានអភ័យការទៅមករួមគ្នាទៅវិញទៅមកហ្នឹងស្រឡាញ់រាប់អានគ្នាអនុគ្រោះដោយធម៌ឲ្យគ្នាទៅវិញទៅមកបានទៅបានចម្រើនអញ្ចឹងមានសាមគ្គីរួមគ្នាហ្នឹងគឺជាបរិវារសម្បត្តិហើយបើធ្វើប៉ុនមិនល្អទេទៅកើតក្នុងទីមិនល្អទៅជួបមិត្តក៏មិនល្អដែរជួបអាមិត្តអញ្ចឹងទៅមនុស្សអាក្រក់អីអញ្ចឹងទៅរាប់បានគ្នាបានថ្ងៃពីរថ្ងៃឈរបោកយកនេះយកនោះអញ្ចឹងទៅតែដល់ប៉ុនយើងល្អបានមកជួបញាតិធម៌ធ្វើខុសអីជួយណែនាំជួយពន្យល់ទុកកដុំរមនានឹងគ្នាទៅដូច្នេះដើម្បីឲ្យបានបរិវារសម្បត្តិពេលដែលធ្វើប៉ុនភោគសម្បត្តិហ្នឹង
ត្រូវអញ្ជើញភ្ញៀវឲ្យបានមកចូលរួមនៅថ្ងៃហ្នឹងផងថ្ងៃហ្នឹងខ្ញុំធ្វើប្រាងវេប្រគេនចំពោះព្រះសង្ឃតែមិនធ្វើតែឯងទេអញ្ជើញភ្ញៀវមកចូលរួមផងក្នុងគោម្ដងចង់ឲ្យភ្ញៀវអ្នកមកចូលរួមហ្នឹងបានបានបានកុសលផងនឹងគេឲ្យឈ្មោះថាបរិវារសម្បត្តិដល់ឱកាសទៅជាក្រៅជួបគ្នាទៀតហ្នឹងជួបគ្នាទៀតជួបគ្នាទៀតកើតមកមានធម៌មានអាមានសេចក្តីអនុគ្រោះរកគ្នាទៅវិញទៅមកនិយាយពាក្យពេចន៍ក្បែរប្រហែលរកគ្នាឃើញមុខគ្នាក៏ស្រឡាញ់រកគ្នាណាផ្ដល់ឲ្យនៅក្តីសុខក្តីចម្រើនដល់គ្នាគ្នាដែលមនុស្សដែលមិនបានកសាងសេចក្តីល្អរួមគ្នាណាគ្រាន់តែឃើញមុខគ្នាមិនតាន់បាននិយាយគ្នាមកដូចស្អប់ពីកាយមុខនេះគោខ្មៅខ្មៅច្មោះឲ្យឆើតស្អប់ឲ្យរួចស្អប់ហ៎ហេមិនហើយនោះណាអេមអីទេដល់តែឃើញគ្នាអញ្ចឹងញាតិញោមធ្លាប់ឯងធ្លាប់ដើរដើរទៅឃើញអ្នកណាម្នាក់ដូចមិនចូលចិត្តនៅនឹងមកតែអត់តាន់បាននិយាយយកនេះទេធ្លាប់អញ្ចឹងឯងនឹងមកពីអត់ធ្លាប់កសាងសេចក្តីល្អរួមគ្នាដែលញាតិញោមមកកសាងសេចក្តីល្អរួមគ្នាជួបគ្នាហើយដោយធ្លាប់ស្គាល់គ្នាពីកាលសบายចិត្តរួមគ្នានិយាយរួមគ្នាពៀបអែមរួមគ្នាខ្លះនឹងសុំគ្នាធ្វើបងធោបអូនធោអានឹងដោយសារធ្លាប់កសាងសេចក្តីល្អរួមគ្នាឥឡូវញោមបានសួរសំណួរមួយតកតងទៅនឹងរឿងនាយចន់កម្មារបុត្រដែលបានប្រគេននៅមហោសូរមត្តវៈចំពោះព្រះសម្មាសម្ពុទ្ធក៏សួរថាហេតុអ្វីបានជាព្រះអង្គនៅតែឆាន់នៅចង្ហាន់ហ្នឹងបើចង្ហាន់ហ្នឹងដឹងតែឆាន់ទៅហើយហ្នឹងដឹងតែធ្វើឲ្យព្រះអង្គហ្នឹងមានព្រះអភិទ្ធហើយនឹងបរិនិព្វានសំណួរហ្នឹងវាល្អម្យ៉ាងដែរណាអាត្មានិយាយពាក្យថាសោករមត្តវៈនឹងឲ្យញាតិញោមស្ដាប់បន្តិចមហោបនេះសោករៈនឹងប្រែទៅជ្រូកណាសោករមត្តវៈនឹងជាមហោបដែលធ្វើពីសាច់ជ្រូកប៉ុន្តែប្រហែលថ្ងៃមុនដែលអាត្មាភាពបានទៅទស្សនានៅពុទ្ធឋាននៅប្រទេសឥណ្ឌាណាមានបុណ្យបានទៅដល់ទឹកដីពុទ្ធភូមិតែជូនបងកសលញាតិញោមបងប្អូនគ្នាផងណាក៏ត្រេកអរអនុមោទនាបងពេលដែលអាត្មាទៅហ្នឹងបានអាត្មាយល់ន័យពាក្យថាសោករមត្តវៈពាក្យថាសោករមត្តវៈហៅថាមហោបសាច់ជ្រូកហ្នឹងកាលពីដើមយើងគេថាមហោបនឹងធ្វើពីសាច់ជ្រូកហ្នឹងបានហៅថាសោករមត្តវៈហ្នឹងតែមានន័យ3យ៉ាង3យ៉ាងហ្នឹងមានន័យទី1មានន័យទី2មានន័យទី3អត់រាប់ទេពួកអត់ចាំប៉ុន្តែសូមពន្យល់ជាអត្តន័យឲ្យយល់ចេះមហោបសោករមត្តវៈហ្នឹងមាន3ប្រភេទតែប្រភេទទី1ទី2គេធ្វើអំពីសាច់ជ្រូកពិតពិតតែមហោបទី3ប្រភេទទី3គេហៅថាសោករមត្តវៈដែរតែគេមិនបានធ្វើពីសាច់ជ្រូកទេគេធ្វើពីគ្រឿងផ្សំបន្លែអីផ្សេងផ្សេងណាហើយគេឲ្យឈ្មោះថាជាសោករមត្តវៈដែរសួរថាហេតុអីបានគេហៅថាមហូបនឹងជាសាច់ជ្រូកដែរអាត្មាសួរញាតិញោមថានំពងសងធ្លាប់លឺអីនំនឹងធ្វើពីអីធ្វើពីពងសងឬក៏ធ្វើពីម្សៅចុះមិនបានគេហៅនំពងសងលុញរៀងដូចពងសងទៅមហូបនឹងគេយកមកផ្សំគ្នាធ្វើលក្ខណៈដូចជាសាច់ជ្រូកអញ្ចឹងតែមិនមែនជាសាច់ជ្រូកទេមហូបបែបហ្នឹងគេធ្វើដើម្បីបុគ្គលដែលមានឋានៈខ្ពង់ខ្ពស់យសស័ក្តិកង្កានអត់ដងអត់ដប់ដូច្នេះមហូបដែលបានថ្វាយចំពោះព្រះសម្មាសម្ពុទ្ធហ្នឹងជាមហូបដែលមិនបានធ្វើពីសាច់ជ្រូកទេអាហ្នឹងទៅមើលឃើញកូពីគេថាអញ្ចឹងយល់ហើយយំហើយចាំសួរអ្នកប្រាជ្ញាទៀតទៅអញ្ចឹងមហូបសោករមត្តវៈហ្នឹងមាន3ប្រភេទតែមហូបចុងក្រោយដែលគេធ្វើខ្ពង់ខ្ពស់ជាងគេហ្នឹងមិនមែនជាមហូបដែលធ្វើឡើងសាច់ជ្រូកទេចុះមហូបហ្នឹងព្រះអង្គដឹងថាបរិនិព្វានហើយហ្នឹងហេតុអីព្រះអង្គនៅតែឆាន់ងាប់ហើយបរិនិព្វានទៅណាយើងបរិនិព្វានទៅណាទៅណាទៅឋានព្រះនិព្វានបរិនិព្វានមានន័យថាទៅឋានព្រះនិព្វានហើយបើដឹងថាឆាន់ដល់ហ្នឹងទៅព្រះនិព្វានអ្នកណាមិនឆាន់ហ្នឹងយល់ហើយយល់អាហ្នឹងនៃអាត្មាប្រៀបធៀបមួយថាអបមកថាយកសាច់យកមហូបមកដាក់ពីមុខញោមហើយប្រាប់ញោមថាញោមតើភាសាហ្នឹងទៅព្រះនិព្វានណាញោមភាសាអត់ទៅភាសាអត់ចុះរងថ្ងៃខំធ្វើបុណ្យដល់ចង់ទៅណា
មិនចង់ទៅព្រះនិព្វានហើយបើគេថាហូបសាច់ជ្រូកហើយបានទៅព្រះនិព្វានយកប្រសាសាឡើងណាហ្នឹងហើយអាហ្នឹងន័យទី1ន័យមួយទៀតសូមចម្រើនពរញាតិញោមថាមកហូបដែលធ្វើប្រគេនព្រះសម្មាសម្ពុទ្ធនេះទេវតាបានយករសជាតិទឹកទៅដាក់នៅក្នុងម្ហូបហ្នឹងហើយមានតែព្រះសម្មាសម្ពុទ្ធតែមួយព្រះអង្គប៉ុណ្ណោះនៅពេលដែលបានឆាន់ហើយអាហារនឹងនឹងអាចរលាយបានបើក្រៅពីព្រះសម្មាសម្ពុទ្ធអាហារនឹងបរិភោគទៅហើយមិនរលាយល្អទេយល់ទេខ្ញុំអញ្ចឹងមិនមែនបានន័យថាម្ហូបនឹងមានពឹសទេអត់មានពឹសទេម្ហូបនឹងតែរសជាតិទេវតានឹងដាក់ប្រគេនចំពោះព្រះសម្មាសម្ពុទ្ធហើយម្ហូបនឹងសំគួរតែព្រះសម្មាសម្ពុទ្ធប៉ុណ្ណោះព្រោះជាម្ហូបបរិនិព្វានហើយសួរថានៃកម្មារបត់នឹងបាបដែរអត់ម្ហូបនឹងអត់មានពឹសទេខ្ញុំខ្ញុំទាំងអស់គ្នាត្រូវចាំតាមមកហូបដែលនាយចន់កម្មារបត់នឹងធ្វើចំពោះព្រះសម្មាសម្ពុទ្ធមិនមានពឹសនៅក្នុងនឹងទេតែជាមហូបបរិនិព្វានចុងក្រោយរបស់ព្រះសម្មាសម្ពុទ្ធហើយសួរថាតើមហូបនឹងបានអានិសង្ឃយ៉ាងម៉េចដែរបានអានិសង្ឃដូចជាមហូបដែលនាងសជាតាថ្វាយចំពោះព្រះសម្មាសម្ពុទ្ធដើម្បីត្រាស់ដឹងដូចគ្នាយ៉ាងដែរមានអានិសង្ឃ2ស្មើគ្នាអញ្ចឹងបានគេសួរថាតើចង្ហាន់បិណ្ឌបាតដែលប្រគេនចំពោះព្រះសម្មាសម្ពុទ្ធចង្ហាន់បិណ្ឌបាតណាខ្លះដែលមានអានិសង្ឃច្រើនជាងគេឆ្លើយ2ប្រការទី1គឺចង្ហាន់បិណ្ឌបាតរបស់នាងសជាតាទី2គឺចង្ហាន់បិណ្ឌបាតរបស់នៃចន់បានអានិសង្ឃដូចគ្នាយល់ទេញោមអញ្ចឹងចង្ហាន់ដែលនៃចន់ប្រគេននឹងអត់មានពឹសទេហើយមុនតែព្រះសម្មាសម្ពុទ្ធព្រះអង្គប្រណិពានណាព្រះអង្គភ័យខ្លាចតែពេលព្រះអង្គប្រណិពានទៅពួកស្ដេចពួកតហបតីអ្នកមានអំណាចទាំងឡាយនឹងខឹងនឹងនៃចន់នឹងថាមកពីនៃចន់នឹងបានធ្វើឲ្យព្រះសម្មាសម្ពុទ្ធពលប្រណិពានព្រះអង្គប្រើព្រះអានន្ទឲ្យទៅប្រាប់ថាចង្ហាន់បិណ្ឌបាតនឹងមិនមានពឹសទេតែចង្ហាន់បិណ្ឌបាតនឹងជាចង្ហាន់បិណ្ឌបាតដែលប្រកបដោយគុណមានអានិសង្ឃខ្លាំងណាស់ណាជាចង្ហាន់ដែលទថាគតឆាន់ហើយដើម្បីបរិនិព្វានព្រះអង្គគិតដែរណាអ្នកដែលអត់ដឹងយល់ច្រឡំស្មានថាព្រះអង្គបរិនិព្វាននៃការឆាន់ចង្ហាន់ហ្នឹងបើមិនបានឆាន់ចង្ហាន់ហ្នឹងក៏ព្រះអង្គបរិនិព្វានតែចង្ហាន់ហ្នឹងជាចង្ហាន់ដែលបូជាចំពោះព្រះសម្មាសម្ពុទ្ធក្នុងដំណាក់កាលចុងក្រោយរបស់ព្រះអង្គដោយព្រះអង្គត្រាស់ដឹងអញ្ចឹងណាណាព្រះអង្គត្រាស់ដឹងដោយបារមីធម៌ព្រះអង្គតើប៉ុន្តែចង្ហាន់បិណ្ឌបាតរបស់អ្នកជាតានឹងជាផ្នែកមួយជួយឲ្យព្រះអង្គមានកម្លាំងយល់ទេញោមបាទអញ្ចឹងពាក្យហ្នឹងមានន័យថាអញ្ចឹងអញ្ចឹងមិនមែនព្រះអង្គបរិនិព្វាននៃការចង្ហាន់ហ្នឹងទេតែចង្ហាន់ហ្នឹងដើម្បីធ្វើដើម្បីជូនដំណើរព្រះអង្គអបមាថាឧទាហរណ៍ថាញោមម្នាក់ហ្នឹងគាត់មានស្លាប់ទៅហើយយល់ទេញោមហើយញោមធ្វើអាហារដល់ឆ្ងាញ់មួយយកទៅឲ្យគាត់ប្រសាពេលដែលគាត់ប្រសាឆ្អែឆ្ងាញ់ស្កប់ស្កល់ហើយគាត់ក៏ស្លាប់បាត់បង់ជីវិតទៅសួរថាតើអាហារនឹងបាបឬក៏បុណ្យហេតុអីថាបុណ្យពីព្រោះអាហារជូនដំណើរគាត់មិនមែនអាហារធ្វើឲ្យគាត់ស្លាប់ទេយល់ទេយំចង្ហាន់ដែលយើងធ្វើនឹងធ្វើឲ្យគាត់ប្រសាឲ្យគាត់ឆ្ងាញ់មុនគាត់ស្លាប់បើទោះបីគាត់មិនប្រសាចង្ហាន់យើងអាហារយើងក៏គាត់ស្លាប់ប៉ុន្តែជាអាហារដែលធ្វើឲ្យគាត់ឆ្អែតមុននឹងគាត់ស្លាប់ដូច្នេះចង្ហាន់ដែលយកទៅប្រគេនចំពោះព្រះសម្មាសម្ពុទ្ធមុនព្រះអង្គប្រណិពានគឺជាអាហារដំណើរជូនចុងក្រោយតែមិនមែនជាអាហារធ្វើឲ្យព្រះអង្គប្រណិពានទេយល់ទេញោមបើយល់ហើយព្រះធម៌ទេសនាដែលសម្មាភិយសំដែងក៏សន្និដ្ឋានថាចប់តែប៉ុណ្ណេះឯងអេវ៉ា